ចម្រើនគុណធម៌ក្នុងចិត្តទាំងអស់គ្នាហើយយើងមុននឹងក្រោយយូរនឹងឆាប់នឹងគង់ដល់នឹងចាស់ត្រុតត្រោមក្រំគ្រាដូចគ្នាទាំងអស់កិច្ចមិនផុតរុកមករួចមិនរួចទេចឹងបានព្រះលោកសម្ដែងថាសន្តិហោរីរូបរាងកាយនោះរោគកណិតខាងជាសម្បុកនៃរោគពោតិស្អុយសន្តិហោរីរូបរាងកាយនឹងមានន័យថារូបរាងកាយនឹងវាជាសម្បុកនៃរោគណារោគកណិតខាងនឹងជាសម្បុកនៃរោគពោតិស្អុយនឹងព្រះអង្គសម្ដែងបថាំងគុណំជារបស់ពុកផុយស្អុយរលួយណាមានន័យថារកន្លែងណាដែលប្រជុំចុះដោយគ្រឿងល្អហ្នឹងវាអត់មាននឹងវាមានតែគ្រឿងសៅมองនៃរូបរាងកាយហ្នឹងអញ្ចឹងបើអាកាយហ្នឹងវាសៅมองហើយបើអាចិត្តហ្នឹងវាមិនបរិសុទ្ធទៀតអត់កើតទេកាយយើងហ្នឹងវារកកន្លែងណាដែលញ៉ាំងប្រយោជន៍ឲ្យយើងអត់មានទេនិយាយមើលដែលកាយណាផ្ដល់ផលប្រយោជន៍ឲ្យយើងបើនិយាយពីសម្រាសម្រានវិញសម្រានតាំងពីនៅក្នុងផ្ទៃម្ដាយ9ខែ10ថ្ងៃប្រសូតចេញពីផ្ទៃម្ដាយហើយម្នាក់ម្នាក់ប្រឹងសម្រានយកចិត្តទុកដាក់ឲ្យកាយនេះប្រឹងដេកដើម្បីកាយនឹងដេកនោះដេកប៉ុន្តែនៅតែមិនឆ្អែតនឹងហើយហូបដើម្បីបំពន់កាយនឹងឲ្យវាល្អវាមិនល្អអីវាមិនដឹងគុណឯងផ្ដល់ផលប្រយោជន៍អីហូបតាំងពីសក់ខ្មៅឥឡូវសក់សអស់ហូបតាំងពីស្បែកអាលងឥឡូវស្បែកលែងអាលងហ่าបាទតាំងពីសមោចវាលើធ្លាក់ឥឡូវក្រងវាលើក៏ធ្លាក់ក៏ជាប់ដែរស្អីវាក៏ជាប់ដែរហ្នឹងហូបតាំងពីថ្មិញពេញមាត់រហូតដល់អស់ថ្មិញអាលេងឃើញមានដែរផ្ដល់សេចក្តីសុខតើមានដែរផ្ដល់ផលប្រយោជន៍អីឲ្យយើងណាហើយបើកាយនឹងប្រឡាក់ដែលអកុសលទៀតចប់អញ្ចឹងទាំងកាយទាំងវាចាទាំងចិត្តនឹងត្រូវប្រព្រឹត្តនិងចម្រើនទៅដោយសេចក្តីល្អគុណធម៌ក្នុងចិត្តទាំងអស់គ្នាជាអបនិស្ស័យសម្រាប់ខ្លួនយើងចតិបរិសន្ធិទៅកាន់លោកខាងមុខមួយទៀតនឹងយើងចម្រើនទៅដោយសេចក្តីល្អគុណធម៌ជាសរណៈសម្រាប់ខ្លួនយើងទាំងអស់គ្នាណាញោមសូមអនុមោទនាចឹងវ័យយើងកាន់តែចម្រើនគុណធម៌សូមឲ្យកាន់តែចម្រើនទៅតាមវ័យណាដើម្បីឲ្យខ្លួនយើងដល់ព្រមនៅសេចក្តីសុខតព្យាយាមចម្រើនសេចក្តីល្អសុខខាងយាវៈជារាសីឡាំងណាខំប្រឹងព្យាយាមចម្រើនសេចក្តីល្អរក្សាសិក្ខាបទគឺសុំសិលហ្នឹងខ្មែរយើងច្រើនតែនិយាយថាសុំសិលសុំសិលហ្នឹងតាំងពីក្មេងដល់ចាស់ទៅនឹងបណ្ឌិតពិតគេមិនដែលប្រើពាក្យថាសុំសិលទេគេប្រើពាក្យថាសមាទានសិក្ខាបទនឹងបើយើងនាំនេះចេះនិយាយតគ្នាតតែសុំសិលដល់ថ្ងៃសិលសួរដល់តែសុំសិលលោកឯណាមានសិលឲ្យយើងញោមហ្នឹងនឹងនិយាយឲ្យត្រូវទៅអត់មានលោកណាមានសិលឲ្យយើងទេបើយើងចេះនាំនេះនិយាយទៅសុំសិលទៅសុំសិលតាមពិតទៅសមាទានសិក្ខាបទសមាទានហ្នឹងប្រែមកតែការកាន់យកសិក្ខាបទៈហ្នឹងប្រែមកតែផ្លូវអញ្ចឹងនិយាយឲ្យងាយស្ដាប់សមាទានសិក្ខាបទគឺមានន័យថាយើងទៅកាន់យកផ្លូវដែលយើងត្រូវវាចាមិនមែននាំនេះទៅសុំសិលដោយរឿងចិនទេហ្នឹងបើខ្មែរយើងច្រើនតែនិយាយជាទូទៅតែទៅសុំសិលសុំសិលអញ្ចឹងវាអត់ត្រូវទេណាទៅសមាទានសិក្ខាបទអញ្ចឹងមានន័យថាដើម្បីឲ្យបាននៅសេចក្តីសុខទាំងលោកនឹងផងលោកខាងមុខផងបើតោះយើងសមាទានសិក្ខាបទនឹងតាំងពីក្មេងរហូតដល់ចាស់ជរាទៅអញ្ចឹងបានជាលោកសម្ដែងតែសុខខាងយាវៈជរាសីឡាំងមានន័យតម្កល់សេចក្តីល្អនឹងតាំងពីក្មេងរហូតដល់ចាស់ជរាទៅឧបមាដូចម៉ាម៉ាហៀកអញ្ចឹងហ្នឹងណាអ្នកម្ដាយហៀងហៀងឡាយអញ្ចឹងអ្នកម្ដាយឡាយអញ្ចឹងជីដូនឡាយអញ្ចឹងគាត់ស្រឡាញ់សេចក្តីល្អចម្រើនសេចក្តីល្អតាំងពីក្មេងរហូតទល់គ្នាចំណាស់ហ្នឹងនៅតែនាំកូននាំចៅប្រព្រឹត្តសេចក្តីល្អទៀតនឹងដូចជាធម្មិកអបាសកណាដូចជាបៃតារបស់ព្រះសម្មាសម្ពុទ្ធនឹងដូចជាប្របាទប្រសេនតិកោសលឬក៏ដូចជាអ្នកចម្រើនសេចក្តីល្អនិយាយវិសាខាឬអ្នកផ្សេងផ្សេងទៀតជាពិសេសធម្មិកអបាសកធម្មិកអបាសកចម្រើនគុណធម៌ក្នុងចិត្តរក្សាសិក្ខាបទនឹងតាំងពីក្មេងរហូតដល់ចាស់ជរាហើយស្ដាប់ធម៌រៀងរាល់ថ្ងៃសិលចឹងហើយកូនប្រុសមួយស្រីមួយនឹងនាំទៅចម្រើនសេចក្តីល្អតាំងពីក្មេងមកគាត់សមាទិដ្ឋិតាំងពីក្មេងនិយាយធម្មិកបាសកហើយគាត់សម្រេចសោតាបានតាំងពីក្មេងដូចលោកយាយវិសាខាអញ្ចឹងអញ្ចឹងគាត់ស្រឡាញ់សេចក្តីល្អណាស់ជាយាមចម្រើនគុណធម៌ក្នុងចិត្តរហូតដល់ចាស់ឈឺដើរទៅវត្តលែងរួចហើយកូនគេមុនលោកមកសូត្រធម៌ឲ្យស្ដាប់ទៀតអាត្មាឃើញរឿងហ្នឹងនឹកឃើញយាយនឹកឃើញរឿងហ្នឹងបាទហ្នឹងលោកយាយកាលពីក្មេងគាត់ស្រឡាញ់សេចក្តីល្អចម្រើនសេចក្តីល្អដល់ចាស់ទៅដើរលែងរួចកូនគេមុនលោកមកសូត្រធម៌មកទេសនាឲ្យគាត់ស្ដាប់ដល់ផ្ទះទៀតដោយធម្មិកាបាសកចឹងដែរធម្មិកបាសកចឹងដែរចឹងមានន័យថាកាលណាយើងស្រឡាញ់សេចក្តីល្អចម្រើនសេចក្តីល្អតាំងពីក្មេងដល់ចាស់ជរាទៅវាជាហេតុដល់ព្រមនៅសេចក្តីសុខក្នុងលោកទាំងពីរទាំងបច្ចុប្បន្នក៏ដល់ព្រមនៅសេចក្តីសុខទាំងប្រាក់លោកខាងមុខក៏រមែងដល់ព្រមនៅសេចក្តីសុខណាសុខាសទ្ធាបតិតិតាហើយត្រូវនាំគ្នាធ្វើប្រកបព្រមដោយសទ្ធាគឺការជឿទៅលើកម្មនិងផលជាក់ជាប្រកបមិនធ្វើដោយសារតាមគ្នាធ្វើដោយសារ នឹងគេប្រាប់ធ្វើដោយសារគេអូទាញអត់ទេនឹងត្រូវធ្វើដោយបញ្ញាសមាទិដ្ឋិត្រូវធ្វើដោយការជឿកម្មជឿផលពិតប្រកបជឿតែការចម្រើនទៅនៅគុណធម៌គឺសេចក្តីល្អចំពោះមេដាបៃតារមែងដល់ព្រមនៅសេចក្តីសុខនិងសេចក្តីចម្រើនណាចំពោះខ្លួនយើងផងចំពោះមេដាបៃតារបស់យើងផងណាហ្នឹងហើយអាហ្នឹងជូតយូរយូរទៅក្តៅវិញតើបើយើងខ្លះសេឲ្យតិចហើយយកមកជូតអត់អីទេបើអញ្ចឹងចាញ់អាកណាត់យើងជាលក់ទឹកឲ្យយកមកជូតទេកណាត់កម្មាតូចតូចណានឹងជូតយូរយូរស្ងួតស្បែកមកអាហ្នឹងអញ្ចឹងបើខ្លះសេតិចតិចអីក៏គេមិនសូវជាជូតច្រើនដែរគេយកមកដាក់ផ្អំនៅលើក្បាលប្រកេះគាត់ណាអញ្ចឹងណហើយអត់បានខ្លះសេហ្នឹងយកមកតាំងឆៅអញ្ចឹងហ្នឹងឲ្យបក់គាត់ទៅមិនមានខ្យល់វិញល្អជាងអញ្ចឹងកាលណាយើងរក្សាសេចក្តីល្អពីក្មេងរហូតដល់ចាស់ជរាទៅជាហេតុនាំឲ្យយើងដល់ព្រមនៅសេចក្តីសុខបាទមួយទៀតយើងនាំគ្នាបំពេញសេចក្តីល្អដោយការជឿដោយបញ្ញាសមាទិដ្ឋិដោយការយល់របស់យើងក៏ជាហេតុដល់ព្រមនៅសេចក្តីសុខនិងសេចក្តីចម្រើនណាសុខខោបញ្ញាបរិលាភោនោះព្រះអង្គសម្ដែងតែណាបរិបូរដោយបញ្ញាដោយការយល់ហើយនៅនឹងហាក់បីដូចជាមានលៀបដ៏ធំណានៅក្នុងខ្លួនយើងនៅក្នុងផ្ទះយើងណានៅក្នុងដំណើរជីវិតប្រព្រឹត្តទៅប្រចាំថ្ងៃរបស់យើងទាំងបច្ចុប្បន្ននិងលោកខាងមុខហ្នឹងអញ្ចឹងណយើងខំប្រឹងព្យាយាមចម្រើនទៅនៅបញ្ញាសមាទិដ្ឋិទាំងអស់គ្នាហើយវាចម្រើនទៅបានបន្តឲ្យយើងព្យាយាមក្នុងការស្ដាប់ព្យាយាមក្នុងការគិតដែលអាត្មាសាបញ្ជាក់ថាសតតាមរយៈបញ្ញាចិនតាមរយៈបញ្ញានោះយើងនាំគ្នាព្យាយាមរៀនមើលអានទន្ទិញស្វាត់ជាយបដិបត្តិពលត្រូវចម្រើនបញ្ញាហើយតែកាលណាចម្រើនបញ្ញាវានាំយើងបានសេចក្តីសុខនឹងគិតអីក៏ត្រូវធ្វើអីក៏ត្រូវគិតអីក៏វាត្រូវធ្វើអីក៏វាចម្រើននឹងធ្វើបន់ក៏វាចម្រើនបន់រស៊ីក៏វាចម្រើននៅក្នុងការរស៊ីអញ្ចឹងវានាំខ្លួនយើងដល់ព្រមនៅសេចក្តីសុខនឹងបាបាណੰអករណੰសុខខាងហើយអត់ធ្វើសេចក្តីអាក្រក់ក៏សុខដែរនឹងមិនបាច់ទៅធ្វើអីនៅតែផ្ទះប៉ុន្តែកុំនាំគ្នាប្រឡាក់ដោយសេចក្តីអាក្រក់ណានឹងទាំងកាយទាំងវាចាទាំងចិត្តនឹងកុំប្រព្រឹត្តទៅនៅអកុសលវាក៏ជាហេតុធ្វើខ្លួនយើងឲ្យដល់ព្រមនៅសេចក្តីសុខដូចគ្នាអញ្ចឹងបានព្រះអង្គសម្ដែងថាបាបាណੰអករណੰសុខខាងនឹងនៅតែផ្ទះសោះហើយយើងប្រាសចាកទៅនៅអកុសលកុំព្យាយាមចម្រើនទៅនៅកុសអកុសលព្យាយាមចម្រើនទៅនៅកុសលវាជាហេតុដល់ព្រមនៅសេចក្តីសុខហ្នឹងនិងសេចក្តីចម្រើនដូចគ្នាតែកាលណាអត់ប្រឡាក់ទៅដោយអកុសលអត់ប្រឡាក់ទៅដោយបាបណាអញ្ចឹងយើងព្យាយាមចម្រើនគុណធម៌ក្នុងចិត្តសុខខាងយាវចរីសីលੰសុខោបញ្ញាបរិលាភោសុខាសតិបតិតតាបាបាណੰអករណੰសុខាងសុខោបញ្ញសៈឧច្ចយោហើយអត់ធ្វើបាបហើយព្យាយាមចម្រើនបុណ្យចម្រើនកុសលទៀតសេចក្តីសុខក៏រមែងចម្រើនកើនកើតមានញាតសម្បទាក៏រមែងចម្រើនភោគសម្បទាក៏រមែងចម្រើនបញ្ញាសម្បទាក៏រមែងចម្រើនញាតសម្បទាក៏រមែងចម្រើនរូបសម្បទាក៏រមែងចម្រើនអរុក្យសម្បទាក៏រមែងចម្រើនចតិបរិសន្ធិបរិបូរដោយសម្បទាទាំងអស់ហ្នឹងណាយាយអនុមោទនាអញ្ចឹងយើងចម្រើនបជនត្រូវព្យាយាមចម្រើនគុណធម៌និងសេចក្តីល្អក្នុងខ្លួនរបស់យើងទាំងអស់គ្នាផងណាញោមណាសូមអនុមោទនាសេចក្តីល្អទាំងអស់គ្នាសូមអនុមោទនាកាលសូមនមស្ការក្រាបថ្វាយបង្គំចំពោះកណ្ណាគុណចាស់គ្រប់ព្រះអង្គដែលគង់ក្នុងទីបញ្ញកម្មនេះដោយសេចក្តីគិរវៈជ្រះថ្លាដល់ពងពោះចម្រើនពរចំពោះលោកគ្រូចាលោកយាយលោកតាញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសប្រុសស្រីសម័យផ្ដើមទានប្រធានបញ្ញកម្មតលដល់ឡែកនេះវេលាឱកាសរសៀលថ្ងៃនេះគឺស្ថិតនៅនឹងសង្គមក្រុមគ្រួសារបុត្រធីតាប្រុសស្រីនៃគេហដ្ឋានរបស់លោកសុកសំអាតនិងអ្នកស្រីហៀងសុកលីជាប្រធានបានស្រស់ស្រួលមូលមតិគ្នាជាឯកច្ឆន្ទលះទៅនៅហិរញ្ញលុយកាក់ប្រកាសនៅពេលវេលាដ៏មានតម្លៃប្រពទៅនៅបញ្ញកម្មមួយដ៏ប្រសើរដែលយើងឲ្យនាមប្រកាសហៅថាពិធីបុណ្យបច្ច័យ4និងចម្រើនបជនជាកិច្ចកតវេទីតបទៅនៅសេចក្តីល្អទាំងអស់នេះជូនចំពោះលោកអ្នកដែលមានគុណគឺអ្នកម្ដាយជីដូននាមឧបាសិកាហៀងឡាយព្រមទាំងជាកិច្ចចម្រើនទៅនៅបញ្ញនិធិមួយផ្នែកសម្រាប់ឧទ្ទិសនរលសេចក្តីល្អទាំងអស់នេះជូនចំពោះបុព្វការីជនព្រមទាំងញាតិនៅក្នុងសង្សារវដ្តដែលលោកបានចតិបរិសន្ធិឃ្លាតប្រត់អំពីយើងទៅកាន់លោកមួយផ្សេងទៀតហើយចាស់ផ្ដើមទានប្រធានបញ្ញកម្មមានលោកហៀងហាចនិងអ្នកស្រីតុកព្រមទាំងបុត្រលោកធៀងនិងអ្នកស្រីលៀបព្រមទាំងបុត្រលោកច័ន្ទថននិងអ្នកស្រីច័ន្ទនីព្រមទាំងបុត្រលោកសុកសំអាតនិងអ្នកស្រីហៀងសុកលីព្រមទាំងបុត្រកម្មវិធីនេះប្រព្រឹត្តទៅនៅភូមិត្រពាំងឈើនាងឃុំពើកស្រុកអង្គស្រួលខេត្តកណ្ដាលអាត្មាមិញហ្នឹងទៅដល់ភូមិឆក់ជានាងបាទ ព្រោះសួរគេពីអាផ្សារបែកចានហ្នឹងមកគេថាមានតែភូមិឆក់ជានាងចឹងបើទៅសួរខាងកើតនោះដល់ពេលទៅសួរអ្នកខាងក្នុងគេថាតពាក់តតពាំងឈើនាងគេថាហេដូចមិនមែនទេឆក់ឈើនាងហ៎អត់ទេគេប្រាប់ថាតពាំងឈើនាងដល់មានម្នាក់ទៀតគេថាអូតពាំងឈើនាងឡាច់ហ្នឹងអញ្ចឹងអាភូមិហ្នឹងវាអាចច្រឡំគ្នានិយាយអាមួយឆក់អាមួយតពាំងហ្នឹងនិយាយណាអាហ្នឹងតែឆក់ហើយត្រូវរត់រកតពាំងហ៎បងអឺប៉ុន្តែបើឆក់ហើយរត់រកតពាំងអាហ្នឹងអត់រស់ទេបងអាហ្នឹងតែត្រូវទឹកឆក់លើសដើមនិយាយលេងទេញោមអឺណហ្នឹងហើយឥឡូវយើងដឹងបនយើងទាំងអស់គ្នាគឺបនថ្ងៃនេះបនបច្ច័យ4ចម្រើនបជនជាងទេបច្ច័យ4ហ្នឹងវាជាទីអាស្រ័យរបស់យើងក្នុងលោកយៈនេះម្នាក់ម្នាក់រស់នៅអាស្រ័យសុខស្រួលទៅបានអាស្រ័យដោយសារបច្ច័យ4ហ្នឹងសំបីតែម្ដាយឪពុកចិញ្ចឹមកូនប្រុសស្រីឲ្យធំធាត់មានសាច់មានឈាមរស់នៅអាចញ៉ាំងជីវិតិន្ទ្រីឲ្យប្រព្រឹត្តទៅបច្ចុប្បន្ននឹងបានកើតសេចក្តីសុខតាមរយៈផ្លូវកាយផ្លូវចិត្តនឹងទៅកើតអាស្រ័យដោយសារបច្ច័យ4នឹងដែរណាសត្វលោកទាំងអស់គ្នាហើយយើងប្រឹងរកស៊ីរាល់ថ្ងៃក៏ដោយសារតែអា4នឹងដែរក្រៅអត់លឺបើអ្នកក្នុងនឹងស្រាប់បានបនយើងថ្ងៃហ្នឹងបនបច្ច័យ4ហេតុអីបានសត្វលោកចូលចិត្តប្រព្រឹត្តទៅនៅបញ្ញកម្មមួយហ្នឹងដោយសារដូចម៉ានិយាយអញ្ចឹងគឺម្នាក់ម្នាក់ទាំងមនុស្សទាំងសត្វគឺយើងរស់នៅសុខស្រួលទៅបានអាកាយកសុខហ្នឹងកើតឡើងទៅបានគឺអាស្រ័យដោយសារបច្ច័យ4ហ្នឹងហើយបច្ចុប្បន្នហ្នឹងណាជ័យវរៈបណ្ឌបាតសេនាសនៈគិលានភេសជ្ជៈនឹងលោកអាសាទេសណាបាយទឹកនំចំណីត្រីសាច់សម្ពុតអាវស្លៀកពាក់ថ្នាំសង្កូវជាបារោគផ្ទះសំបែងជ្រកកោនប៉ុន្តែយើងដឹងត្រឹមតែថាលោកីយៈហ្នឹងគឺយើងរស់នៅអាស្រ័យដោយសារបច្ច័យ4ហ្នឹងប៉ុន្តែយើងភ្លេចគិតថាក្រោយពីចប់រឿងលោកីយៈហ្នឹងទៅយើងនៅមានរឿងបន្តទៀតនៅក្នុងវត្តដាក់ហ្នឹងដោយយើងត្រូវបន្តទៅលោកកតរៈខាងមុខមួយទៀតដែលវាវិលនៅក្នុងភព3នេះណាហ្នឹងកុសលកម្មអកុសលកម្មវាជំរុញយើងទៅកាមភពខ្លះទៅរូបភពខ្លះទៅអរូបភពខ្លះវាទៅវិលបន្តផុតពីជាតិហ្នឹងវិលទៅមុខទៀតបើអញ្ចឹងបច្ចុប្បន្ននឹងជាតិហ្នឹងម្នាក់ម្នាក់រស់នៅត្រូវអាស្រ័យបច្ច័យ4ហ្នឹងត្រូវនាំគ្នាចម្រើនគុណធម៌និងសេចក្តីល្អឲ្យគ្រប់ទាំង4នឹងដូចគ្នាដើម្បីចម្រើននិងបន្តទៅកាន់លោកមួយទៀតហើយកាយយើងដើម្បីឲ្យបានសេចក្តីសុខផ្នែកផ្លូវកាយនឹងទៅបានគឺអាស្រ័យដោយសារបច្ច័យ4ប៉ុន្តែកាយដើម្បីឲ្យវាស្ងប់ទៅបានក៏មានធម៌ក្នុងការហាត់ពុតលត់ដំកាយយើងដូចគ្នាឧបមាថាកាយយើងបាត់បង់ក្តៅត្រជាក់មូសរបោមខ្យល់សัตว์តូចសัตว์ធំប៉ះពៀតាមផ្លូវកាយយើងកុំឲ្យវាទុក្ខវេទនាកើតឡើងតាមផ្លូវកាយយើងត្រូវមានសពុតអាវស្លៀកពាក់គ្របដណ្ដប់បើអញ្ចឹងផ្លូវធម៌បានដល់អីដែរសម្រាប់លោកកតរៈខាងមុខដើម្បីឲ្យកាយយើងវិវេកចិត្តវិវេកវាកើតឡើងដើម្បីឲ្យកាយនឹងវាដល់ព្រមនៅសេចក្តីសុខដើម្បីឲ្យកាយនឹងវាប្រាសចាកទៅនៅអកុសលនិយាយឲ្យងាយស្រាប់អាកាយបច្ចុប្បន្នដើម្បីឲ្យវាសុខបន្តស្លៀកពាក់គ្របដណ្ដប់ចឹងបរៈលោកខាងមុខដើម្បីកុំឲ្យកាយនឹងវាប្រឡាក់ដោយបាបវាតើយើងម្នាក់ម្នាក់យកសិលមកស្លៀកមកគ្របដណ្ដប់ដូចគ្នាជ័យវរៈបានដល់សពុតអាវស្លៀកពាក់បច្ចុប្បន្នបើអញ្ចឹងដើម្បីឲ្យកាយស្អាតតមានសពុតស្លៀកអាវពាក់អញ្ចឹងដល់ដើម្បីឲ្យកាយនឹងវាប្រាសចាកទៅនៅអកុសលវាតឲ្យយើងនាំគ្នាយកសិលមកស្លៀកពាក់ទាំងអស់គ្នាយកសិក្ខាបទយកមកគ្របដណ្ដប់ខ្លួនយើងទាំងអស់គ្នាហ្នឹងព្រោះសិក្ខាបទនេះជាវិន័យសម្រាប់ហាត់ពុតលត់ដំអប់រំកាយវាចាយចិត្តឲ្យប្រព្រឹត្តទៅនៅក្នុងកុសលនឹងចម្រើនទៅនៅក្នុងកុសលចម្រះទៅនៅអកុសលតែណានាមានសិក្ខាបទនៅនឹងស្អាតកាយកាយកម្ម3តែណានាមានសិក្ខាបទនៅនឹងស្អាតចិត្តអវិជ័យណាវិជ័យកម្ម4មុសាវាទបិសនៈវេចាបរុសវេចាសម្ភៈបលាបៈនៅនឹងលែងមានណាកាយកម្មណាបាណាអតនីកាមេនៅនឹងលែងមានណាឃើញទេចឹងយើងយើងយើងយកសិលមកក្របដណ្ដប់ខ្លួនយើងដែរកុំឲ្យស្លៀកតែសពុតបច្ចុប្បន្នហ្នឹងណាពាក់តែអាវស្លៀកតែសពុតក៏វាអត់ល្អដែរវាល្អតែរូបរាងកាយប៉ុន្តែអាតលោកខាងមុខនោះវាអត់មានអីជាសរណៈអញ្ចឹងត្រូវនាំគ្នាយកសិក្ខាបទមកក្របដណ្ដប់មកស្លៀកពាក់ប៉ុន្តែខ្សែអាត់នឹងមកដូចធ្លាប់បញ្ជាក់ណាផ្លូវលោកប្រៀបនឹងផ្លូវធម៌បច្ចុប្បន្ននេះអេហើយម៉ងម៉ាំងម៉ងម៉ាំងហ្នឹងអីស្រូបចូលទៅយកខ្សែអាត់កើតអត់ទេអានេះបើវាក្តៅហ៎ដល់ក្តៅទៅវាអឺអីខ្សែភ្លើងខ្សែអីហ្នឹងវាវាប្រយុទ្ធគ្នាក្នុងហ្នឹងដែរអឺចឹងជ័យវរៈបច្ចុប្បន្នចង់បានសេចក្តីសុខមានជ័យវរៈហើយដើម្បីឲ្យកាយយើងវាស្អាតយើងត្រូវក្របដណ្ដប់ដោយសិក្ខាបទគឺមានសិលមានសិក្ខាបទក្នុងខ្លួនដល់បច្ចុប្បន្នយើងអាចធ្វើឲ្យកាយយើងនឹងប្រព្រឹត្តទៅបានមានកម្លាំងទៅកើតបើតមានថតទៅយាយបងអីចុចមកតាអាត្មា តិចថានិយាយអឺបច្ចុប្បន្នហ្នឹងបណ្ឌបាតយើងធ្វើឲ្យកាយយើងមានកម្លាំងទៅកើតតើយើងមានបណ្ឌបាតណាសម្រាប់ញ៉ាំងជីវតិន្ទ្រីនឹងឲ្យប្រព្រឹត្តទៅកើតបើតើយើងមានអាហារសម្រាប់ធ្វើឲ្យកាយនឹងអាចញ៉ាំងនឹងប្រព្រឹត្តទៅនឹងដំណើរការទៅកើតណាអញ្ចឹងបច្ចុប្បន្ននេះវាពីពឹងអាហារងាប់អញអានាងទីមិនទេអឺផុងបាននោះបើវាច្រៀងការ៉ាអូខេដូចមិនមែនលឺអញ្ចឹងទេហ្នឹងបែបព្រោះហើយដល់ទេសនាដូចកង់មួយថហ្មងអឺមែនតាម៉េងម៉េងបើបច្ចុយាយយាយបើកថលឺសូក្រោកក្រាក់ក្រោកក្រាក់បើវជុបើកព្រៀបសវັດអីលឺលោចឹងណថយើងដល់ណាមិញអឺចឹងបណ្ឌបាតអាចញ៉ាំងជីវតិន្ទ្រីយើងឲ្យប្រព្រឹត្តទៅបានអាស្រ័យដោយសារអាហារចឹងដើម្បីឲ្យខ្លួនយើងណាមានពូជនៃអាហារនឹងបន្តទៅមុខទៀតកុំឲ្យវាខ្វះបើតើយើងមានទានអ្នកចាកៈបងមើលម៉ែនិយាយដល់ខ្លីបច្ចុប្បន្នមានជ័យវរៈសម្រាប់គ្របដណ្ដប់រាងកាយយើងឲ្យវាល្អបើតើយើងណាមានសម្ពុតអាវស្លៀកពាក់សម្រាប់ប្រលោកខាងមុខត្រូវមានសិលសិក្ខាបទមកគ្របដណ្ដប់បច្ចុប្បន្នរស់នៅអាស្រ័យបានទៅដោយអាហារអញ្ចឹងប្រលោកខាងមុខត្រូវមានទានអ្នកនិចាកៈបច្ចុប្បន្នត្រូវមានសេនាសនៈផ្ទះសម្បែងសម្រាប់ជ្រកកោនអញ្ចឹងទៅប្រលោកខាងមុខត្រូវមានសមាធិភាវនាសម្រាប់ក្របកាយឲ្យទៅជាកាយវិវេកចិត្តឲ្យទៅជាចិត្តវិវេកទៅបាននឹងកាយស្ងប់ចិត្តស្ងប់កើតបស្សទ្ធិបាមកជាបៃតិទៅកើតបើតើយើងបានបាពលត្រូវបានបដិបត្តិពលត្រូវអញ្ចឹងសេនាសនៈឧបមាបីដូចជាសមាធិភាវនាដល់គិលានអភេសជ្ជៈថ្នាំសង្កូវជាបារោគឧបមាបីដូចជាបញ្ញាសមាទិដ្ឋិបញ្ញាជាទីបំផុតនៃធម៌ណាដែលព្រះអង្គសម្ដែងថាសិលសមាធិបញ្ញាបញ្ញានឹងគឺជាបទខាងចុងសិលជាលម្អបទខាងដើមសមាធិភាវនាជាលម្អបទកណ្ដាលហើយបញ្ញានឹងវាជាលម្អបទចុងណាទាំងលោកីយបញ្ញាក្តីលោកតរបញ្ញាក្តីអញ្ចឹងអាគលាននឹងឧបមាបីដូចជាបញ្ញាសមាទិដ្ឋិសេនាសនៈបីដូចសមាធិភាវនាបណ្ឌបាតហាក់បីដូចជាទានអ្នកនឹងចាកៈជ័យវរៈហាក់បីដូចជាសិក្ខាបទនឹងកុំឲ្យយើងប្រឹងបំពន់តែអាហារផ្លូវកាយហើយយើងអត់ដែលនឹកនាដល់អាហារផ្លូវចិត្តម្លេះសំជីវិតយើងអត់ចម្រុងចម្រើនទៅកាន់លោកមួយផ្សេងទៀតទេណាចឹងយើងខំប្រឹងព្យាយាមចម្រើនទៅនៅគុណធម៌រាល់ថ្ងៃមនុស្សលោកយើងខំប្រឹងធ្វើបុណ្យចម្រើនបជនដើម្បីឲ្យចម្រើនអាយុប៉ុន្តែម្នាក់ម្នាក់អត់មានដែរអ្នកណាធ្វើបុណ្យចម្រើនគុណធម៌សោះប្រឹងចង់បានតែអាយុវែងប៉ុន្តែអត់មានប្រឹងព្យាយាមធ្វើសេចក្តីល្អហ្នឹងធ្វើបុណ្យចម្រើនបជនកូនគេធ្វើបុណ្យចម្រើនបជនឲ្យហើយគ្រាន់តែចប់ចម្រើនបជនលេងវាយម៉ែហើមមាត់នឹងអាម៉ែនេះតមាត់តិចខឹងតិចទៅដោយសារអាតានេះធ្វើបុណ្យចម្រើនបជនហើយស្កាលដែលចម្រើនបជនកូនគេឲ្យបកុលកាយថ្វាយខ្លួនឲ្យចូលជាបាសកបាសចាអាតានេះចូលបានថ្ងៃបុណ្យដល់ចប់ថ្ងៃបុណ្យលេងតានឹងទៅក្លឹបហើយដល់ទៅក្លឹបទៅយាយនេះតត្រមមិនបានថាមួយម៉ាត់ពីរទៅអាតានេះលេង3 4ដៃមកយាយនឹងអាទៅចម្រើនបជនហើយហ្នឹងណាចឹងមានន័យថាម្នាក់ម្នាក់ប្រឹងចម្រើនតែអាយុចង់បានតែអាយុវែងបើអត់នាំគ្នាចម្រើនគុណធម៌ចម្រើនសេចក្តីល្អក្នុងខ្លួនចឹងបានសភៅមកមួយមកតសេថាសុំឲ្យអាអាយុតួរលេខនេះអាយុនឹងវាឡើងហើយឲ្យអាគុណធម៌នេះវាឡើងតាមតួរលេខនេះអាយុឧបមាថាអាយុឡើងដល់7គុណធម៌វាឡើងដល់8ចឹងទៅហើយបើអាយុវាឡើងដល់8អាគុណធម៌នេះវាឡើងលើសអាតួរលេខនេះអាយុនឹងរហូតកុំឲ្យក្មេងវាយើងនិយាយឲ្យក្មេងថាក្មេងឥឡូវវាមិនដូចក្មេងពីមុនជំនាន់អញដូចមិនដូចពួកឯងសោះហើយដល់ក្មេងវាថាឲ្យតែមួយម៉ាត់វិញចាស់ឥឡូវក៏អត់ដូចចាស់ពីមុនដែរហើយដល់អញ្ចឹងយើងទៅថាឲ្យគេអាម៉េចបើអាហ្នឹងមកពីអាតួរលេខនេះអាយុហ្នឹងវាឡើងបើអាគុណធម៌យើងវាអត់ព្រមឡើងតាមអាយុហើយដល់អាគុណធម៌នឹងសេចក្តីល្អហ្នឹងវាអត់ឡើងតាមអាយុវាទទួលមានក្មេងក្មេងវាអត់ស្ដាប់ប៉ុន្តែបងប្អូនលោកគ្រូសំផ្ដាំមកសំផ្ដាំថាម្ដាយឪពុកយើងក្តីជីដូនជីតាយើងក្តីគ្រូយើងក្តីទោះបីជាអាកប្បកិរិយាចិត្តគំនិតរបស់គាត់នៅខាងក្រៅយ៉ាងម៉េចក៏ដោយបងប្អូនត្រូវចាំពាក្យមួយដែលដូនតាយើងផ្ដាំមកតែពុតគ្រូកំត្រាប់ប៉ុន្តែច្បាប់គ្រូឲ្យយកមានន័យថាខាងក្រៅគាត់ផឹកស្រាក៏ដោយប៉ុន្តែនៅក្នុងសាលាគាត់បង្រៀនមេរៀនគាត់មិនដែលយកអាស្រានឹងមកបង្រៀនយើងទេចឹងត្រូវតែស្ដាប់គាត់ម្ដាយឪពុកដូចគ្នាពេលគាត់ខឹងយើងនឹងគាត់ចេះតែជេរចេះតែថាប៉ុន្តែបេះដូងរបស់គាត់ខាងក្នុងអត់ដែលចេះចង់ឲ្យកូនវិនិច្ឆ័យទេចង់ឲ្យតែកូនចម្រើនចឹងយើងកុំតបតពាក្យសម្ដីកាយវិការអរិយាបថណាមួយមិនសមរម្យដោយកូនចៅប្រុសស្រីថ្ងៃនេះទោះបីជាអ្នកម្ដាយទោះបីជាជីដូនរបស់យើង គាត់មានសភាពជារាត្រុតត្រោមចាស់ក្រំគ្រាលែងផ្ដល់ផលប្រយោជន៍អីអ្វីឲ្យយើងកើតដោយការដែលគាត់នៅមានកម្លាំងលែងឃុំក្រងថែរក្សាការពារយកចិត្តទុកដាក់លើយើងកើតក៏ពិតមែនប៉ុន្តែយើងនៅមានម្លប់មួយសម្រាប់យើងជ្រកកោនបើនៅមានព្រះមួយក្នុងផ្ទះសម្រាប់យើងនាំគ្នាសន្សំសេចក្តីល្អចម្រើនសេចក្តីល្អមិនមានន័យតែឲ្យតែដើមឈើនឹងលែងផ្ដល់ផ្លែផ្ដល់ផ្កាយើងនាំគ្នាកាប់ដើមឈើនឹងចោលអត់ទេកូនសម័យនេះណាមនុស្សយើងសម័យនេះចឹងឧបមាធ្វើអាជីវិតបច្ចុប្បន្នហ្នឹងដូចថាដើមកៅស៊ូបើកៅស៊ូនឹងវាចោះថោកកាប់ដើមកៅស៊ូចោលដាំម្រេចដល់ដាំម្រេចចោះថោកកាប់ដើមម្រេចនឹងចោលទៅដាំដើមចន្ទីដាំដើមចន្ទីចន្ទីនឹងចោះថោកកាប់ដើមចន្ទីចោលទៅដាំអារឿងអីផ្សេងទៀតចឹងមានន័យថាឲ្យតែអាណាផ្ដល់ផលប្រយោជន៍តិចឬមិនផ្ដល់ផលប្រយោជន៍គឺត្រូវជំរះចោលទាំងអស់ហើយដល់ចឹងយកអាផ្នត់កំណត់នឹងជីវិតនេះយកមកអនុវត្តលើគ្រួសារបច្ចុប្បន្នដែរមិនកើតម្ដាយឪពុកធ្វើការផ្ដល់ផលប្រយោជន៍អីលែងកើតនឹងលែងបំរើម្ដាយលែងបំរើឪពុកលែងយកចិត្តទុកដាក់ម្ដាយឪពុកការម្ដាយឪពុកនៅកាន់ការងារធំនៅផ្ដល់លុយផ្ដល់កាក់និយាយកូនខ្លះណាញោមខ្លះវាមានខ្លះភាគតិចចឹងដែរនឹងអាបាយទឹកយកចិត្តទុកដាក់ម៉ែឪដល់ម៉ែឪចាស់ជរាទៅរត់អត់មានដែលឃើញកូនណាមួយមកស្និទ្ធស្នាលសោះហើយកាលឪនៅធ្វើការកើតនៅមានកម្លាំងនៅរលុយចូលផ្ទះនិយាយពីស្រឡាញ់ឪម្នាក់ម្នាក់ដល់ឲ្យចាស់ទៅសម្រាននោមនឹងកទេលអាចនឹងកទេលលែងមានឃើញកូនណាមកជូតមកបោសមកលៀងបាត់អស់បងអាងកាលនៅមានផលប្រយោជន៍មកជុំហើយដល់អាចិត្តដែកខ្យល់មកម្ដងទៀតហ្នឹងដែកខ្យល់ភ្លាមចាប់ដើមចែកគ្នាដដើមគេអាកម្ដងទៀតបងអាហ្នឹងឯងដែលយើងរស់របៀបឧបមាដូចអាត្មានិយាយលើកឧទាហរណ៍ថាដើមចន្ទីចោះថោកកាប់ជំរះអាហ្នឹងចោលដើមស្អីចោះថោកគឺកាប់អាហ្នឹងចោលលែងគិតថាពីមុនមកអាហ្នឹងវាផ្ដល់ផលប្រយោជន៍ឲ្យយើងនឹងមនុស្សយើងណាចឹងគេមិនឲ្យយើងរស់របៀបចឹងទេណាឥឡូវនេះអ្នកម្ដាយរបស់យើងលោកចាស់ជារាត្រុតត្រោមទៅដោយពិតប៉ុន្តែយើងនៅមានព្រះយើងចាត់ថានៅមានព្រះមួយដ៏ល្អប្រសើរខ្ពង់ពោះថ្លៃថ្លាដែលយើងគោរពថ្វាយអង្គមព្រះនៅខាងក្រៅផ្ទះយើងយ៉ាងណាយើងនាំគ្នាគោរពប្រតិបត្តិម្ដាយយើងជីដូនយើងល្អបរិសុទ្ធដូចគ្នាហើយជាពេលវេលាមួយដែលប្រសើរណាស់បងប្អូនហើយញោមទាំងអស់គ្នានេះជាពេលដែលយើងត្រូវនាំគ្នាយកបុណ្យណាដដើមគ្នាយកបុណ្យហ្នឹងដល់ពេលដែលយើងត្រូវដដើមគ្នាយកបុណ្យហើយត្រូវខំប្រឹងយកចិត្តទុកដាក់ថែរក្សាការពារឃុំក្រងម្ដាយយើងដោយល្អបងគាត់ចាស់ទៅបីដូចយើងកូនក្មេងទៅមកកើតចឹងដូចគ្នាចឹងមនុស្សចាស់ញោមដល់តិចទៀតចាស់ដូចគាត់បានដឹងអារម្មណ៍ហ្នឹងថាត្រូវការស្អីខ្លះអារម្មណ៍មនុស្សចាស់ហ្នឹងគឺចង់បានភាពកក់ក្ដៅពីកូនចៅយកចិត្តទុកដាក់នឹងនៅថ្នាក់ថ្នមម្ដាយសួរសុខទុក្ខម្ដាយសបាច់ដៃសបាច់ជើងហ្នឹងគឺម៉ែឲ្យសបាយចិត្តណាស់អត់ចង់បានអីទេអត់មានចង់បានមាសបានប្រាក់ទេយើងតិចទៀតយើងចាស់ទៅគឺអារម្មណ៍នឹងដូចគ្នាទាំងអស់អញ្ចឹងយើងផ្ដល់អារម្មណ៍នឹងឲ្យគាត់ដើម្បីកូនយើងវាឃើញរូបភាពហ្នឹងដល់យើងចាស់ទៅកូនយើងផ្ដល់អារម្មណ៍នឹងឲ្យយើងដែរស្រាប់តនេះញោមទាំងអស់គ្នាញោមដូចតន់តាញោមទាំងអស់គ្នាអញ្ចឹងយើងរៀនសាងអាចចម្រើនសកម្មភាពនិងសេចក្តីល្អនេះចំពោះម្ដាយយើងចំពោះជីដូនយើងទាំងអស់គ្នាហើយដោយកូនចៅប្រុសស្រីថ្ងៃហ្នឹងដូចគ្នាកុំឲ្យវហោះពេលម្ដាយយើងទោះបីជាគាត់លែងផ្ដល់ផលប្រយោជន៍ឲ្យយើងកើតប៉ុន្តែគាត់នៅផ្ដល់បុណ្យឲ្យយើងហ្នឹងរាល់ថ្ងៃគាត់កំពុងតែផ្ដល់បុណ្យឲ្យយើងកូនណាមានឱកាសដដើមគ្នាយកបុណ្យបានប៉ុណ្ណាគឺនៅលើនិស័យរបស់យើងហើយដូចអាត្មានិយាយអញ្ចឹងអាផលដែលបំរើម្ដាយបំរើឪពុកហ្នឹងនៅពេលដែលយើងចាស់ទៅគឺកូនយើងបំរើយើងដូចយើងបំរើគាត់ចឹងហើយតែឯងពាក្យសម្ដីកាយវិការអរិយាបថមិនគប្បីដាក់ម្ដាយដាក់ជីដូនហ្នឹងដល់ពេលយើងចាស់ទៅអាកូនយើងធ្វើចឹងដូចយើងចឹងនឹងអញ្ចឹងបានព្រះសម្ដែងថាអ្នកណាបំរើម្ដាយបំរើឪពុកចម្រើនធម៌3គឺសច្ចៈខន្តីកតញ្ញូនឹងគឺពិតណាស់នឹងហើយតើណាមិនបំរើមិនដឹងគុណមិនរលឹកគុណវាប្រាសចាកអធម៌3នឹងដូចគ្នាអញ្ចឹងយើងព្យាយាមចម្រើនគុណធម៌និងសេចក្តីល្អក្នុងចិត្តនឹងដូរទាំងអស់គ្នាទៅណាញោមសូមអនុមោទនាមើលទៅដូចស្រាប់មិនបាននឹងពិបាកណានៅមិនសុខនៅមិនស្ងប់ទេប៉ុន្តែបើយើងក្តៅតែផ្លូវកាយអត់អីទេកុំកំណំនេះក្តៅផ្លូវចិត្តតែក្តៅផ្លូវចិត្តគឺពិបាកក្នុងការរស់នៅចឹងហើយពិបាកក្នុងការទូមានទៀតណានឹងអាចិត្តហ្នឹងមិនងាយអីប៉ុន្តែបើយើងទូមានបានល្អសុខចិត្តតាំងគុតតាំងសខាវហੰចិត្តតាំងតន់តាំងសខាវហੰហ្នឹងបើយើងទូមានឃុំក្រងវាបានល្អសុខកើតប៉ុន្តែបើគូមានឃុំក្រងអត់ល្អអត់កាអត់អត់អត់បានសេចក្តីសុខទេបាទមនុស្សម្នាក់ម្នាក់ចេះតែយកអាសេចក្តីក្តៅក្រហាយផ្លូវចិត្តហ្នឹងមកដាក់ក្នុងខ្លួនជួនកាលណារឿងវាមិនត្រូវក្តៅក្រហាយសោះក៏ចេះនាំគ្នាមកក្តៅក្រហាយកើតដែរហើយចេះទៅសុំសុខពីលោកទៅសុំសុខពីព្រះនឹងឲ្យទៅវត្តគឺម្នាក់ម្នាក់បួងសួងប្រាថ្នាចង់បានតែសុខស្រាប់ធម៌ក៏ចង់បានសុខ មកស្ដាប់លោកសូត្រមុនក៏ចង់បានសុខតែថ្វាយអង្គមព្រះក៏ចង់បានសុខប្រមើម្ដាយក៏ចង់បានសុខមន់មួយទៅខ្ទមអ្នកតាក៏សុំសុខទៅទៅកន្លែងណាក៏សុំសុខដែរអាសុខនឹងជាប់មាត់រហូតប៉ុន្តែអាចិត្តក្នុងទ្រូងនេះអត់ដែលចង់រកសុខផងអាចិត្តក្នុងទ្រូងនេះអាចិត្តក្នុងបេះដូងនេះចេះនាំគ្នាសំតែរឿងក្តៅកាហាយហើយអាមាត់នេះចេះដើរនាំគ្នាសុំសុខតែធ្វើអាម៉េចសុខយាយបើតនេតនេបាយថ្ងៃត្រង់អត់នាំគ្នាដេកអង្គុយជុំនេះនិយាយដើមគេអីហើយដល់និយាយនិយាយវាប៉ះរឿងនោះវាក្តៅកាហាយចិត្តនឹងខឹងតើងទៅចឹងមានន័យតែអាខឹងគេបើម៉ាតែគេក្តៅគេក្តៅតែ1%ទេអាសល់ប្រហែលឯងទាំងអស់ហើយបើគេអត់ចូលរួមក្តៅជាមួយឧទាហរណ៍តែដូចញោមយកភេសជ្ជៈមួយចានយកមកប្រគេនមកប្រគេនដេចគុណគ្រប់ព្រះអង្គអឺភេសជ្ជៈមួយចានហ្នឹងពុកគិរីស្វេតគេនេះហ្នឹងហើយណាសម្ដេចហ៊ុនសែនអូចេញមកដបងដបងហ្នឹងចាក់ដាក់កែវមុខគេទៀតនោះហ្នឹងអាពុកគិរីស្វេតគេហ្នឹងណាអាទឹកលេមលេមដូចប៊ីចេងហ្នឹងអឥឡូវឧទាហរណ៍ថាញោមប្រគេនអាពុកគិរីស្វេតគេហ្នឹងហ្នឹងអាស្វេតហ្នឹងហើយប្រគេនអាត្មាអាត្មាពេញចិត្តទទួលហើយដល់ចប់ធម៌ទេសនាអាត្មាលើកដាក់ថង់យាមអាមាយកទៅវត្តទាំងអស់តើអាពុកគិរីស្វេតហ្នឹងជារបស់អ្នកណាពេលដែលអាត្មាដាក់ថង់យាមយកទៅកត់អាហ្នឹងរបស់ណាគេរបស់អាត្មាអីមែនទេប៉ុន្តែបើញោមប្រគេនអាត្មាអាត្មាគ្រាន់តែទទួលហើយប៉ុន្តែដល់អាមាទៅវត្តមកទុកចោលអាឆាន់ក៏មិនឆាន់អាយកក៏មិនយកទុកនៅតែនឹងទាំងអស់អាហ្នឹងរបស់ណាគេរបស់អ្នកប្រគេនហ្នឹងវិញហ្នឹងហើយចោលឧទាហរណ៍តែឯងជេរគេមកព្រឹកទល់ល្ងាចប៉ុន្តែបើអាអ្នកឯងត្រូវជេរនោះវាដើរទៅស៊ីបាយវាទៅធ្វើមិនដឹងរឿងអីសោះនោះអាជេរមកព្រឹកទល់ល្ងាចអាហ្នឹងវាទៅណាវិញយាយអាខឹងគេតាំងពីព្រឹកដល់ល្ងាចណាអាហ្នឹងឯងបៀមយកទាំងអស់អាត្មាឧទាហរណ៍ងាយយល់ដូចយើងគេភេជ្ជៈអញ្ចឹងណាអឺម៉េះម៉ាអត់ស្រួលទេយាយឯងញោមឯងចេះនាំគាត់អង្គុយឲ្យគាត់ម្រានទៅអូគាត់ទីអង្គុយហ៎អឺសម្រានស្ដាប់ក៏អត់អីអង្គុយស្ដាប់ក៏អត់អីសដោកជើងស្ដាប់ក៏អត់អីអង្គុយលើកៅអីស្ដាប់ក៏អត់អីឲ្យតែមានអាការៈដោយបៃតាព្រះអញ្ចឹងពេលព្រះមកប្រោះពុទ្ធបៃតាពេលគាត់ឈឺពេលព្រះអង្គប្រឈួនណាមានងើបគង់ប្រថាប់ស្ដាប់ធម៌កើតណាផ្ទុំលើក្រែហ្នឹងហើយព្រះចេះសំដែងនៅលើបស័យស័កនឹងបៃតានឹងទៅក្បែរតិចនឹងសោតៈនឹងចេះផ្ទៀងនិយាយធម៌ឲ្យស្ដាប់ចឹងទៅហើយលោកផ្ទុំនៅលើក្រែចឹងទៅអត់អីទេបាទខ្មែរយើងចេះមានជំនឿជឿថាអាណាដេកស្ដាប់ធម៌អាហ្នឹងកើតទៅពោះថ្លាន់អីទៅនៅអញ្ចឹងយាយខ្លះពេលខ្លះចាស់ចាស់គាត់ចេះនៅខ្លាចមិនហ៊ានសម្រានស្ដាប់នឹងអត់អីទេយាយអើបើយើងប្រមាទនោះអានឹងវាអាចពួកប៉ុនឯបាបវានៅនឹងសេចក្តីប្រមាទឧទាហរណ៍ទៅអត់ឈឺអីសោះប៉ុន្តែនឹកឃើញថាអញចង់ដោកជើងធាក់លោកនឹងក៏បានក្មេងជាងចៅអញផងនឹងអញចង់អង្គុយកងតាក់ខ្លាក៏បានអញមិនខ្វល់លោកនឹងក្មេងជាងអញដូចចៅទួនអញឲ្យអញអង្គុយបត់ជើងស្អីឧទាហរណ៍អញ្ចឹងណាអាហ្នឹងបើមានសេចក្តីប្រមាទអញ្ចឹងអាហ្នឹងត្រូវទោសប៉ុន្តែបើមានជំងឺហើយយើងសម្រានស្ដាប់សដោកជើងស្ដាប់អាហ្នឹងអត់អីទេកុំតែមានសេចក្តីប្រមាទអាហ្នឹងអញ្ចឹងអើបានណាតោះមិញថាចប់ហើយអញ្ចឹងដើម្បីចង់ឲ្យបានសេចក្តីសុខបើតើយើងម្នាក់ម្នាក់ហ្នឹងរក្សាចិត្តឃុំក្រងចិត្តយើងឲ្យបានល្អវាមិនមែននៅក្នុងការដើរសុំនឹងទេហើយយើងដើរសុំគ្រប់តែកន្លែងសុំតាំងពីម៉ែពីឪសុំតាំងពីខ្ទមអ្នកតាសុំតាំងពីព្រះនៅវត្តសុំតាំងពីដេគុណអ្នកសូត្រមន្តសុំតាំងពីលោកទេសនាសុំតាំងពីអ្នកសច្ចាំងលោកតាចុះពីភ្នំណាមកនោះទៅសុំឲ្យទៅលឺអូយាយយាយឲ្យទៅលឺលោកតាណាចុះពីព្រៃភ្នំជីពីអីនោះអូរត់ទៅបោលចូលដូចនេះចឹងណាលឺតាអ្នកសច្ចាំងអ្នកអីចុះពីភ្នំផងហ្នឹងដេចគុណឲ្យកណាឈឺចកេះណាស់ឲ្យជួយតិចមកឲ្យយាយមួយដេចគុណកណារឺតធូងចុកធូងឲ្យជួយតិចមកហេឈឺចកេះធឺធូងឈឺកាពះឈឺពោះវៀនឈឺថ្លើមអត់ទៅពេទ្យទេតដេចគុណជួយដេចគុណឲ្យជួយស្ដោះដាក់ក្បាលមួយផែតមកឲ្យកណាវាស្បើជាជំងឺដេចគុណប្រកែណាស់អ្នកមានប៉ុនដេចគុណស្ដោះមួយផែតទៅយាយនេះអាឈឺចកេះទៅបានថ្លើមមកមួយមុខទៀតព្រោះដេចគុណនឹងថ្លើមប្រភេទអេអាឆ្លងលឿនហ្នឹងបាទពេលខ្លះជំនឿខ្លះហ្នឹងបានព្រះលោកបង្រៀនយើងថាត្រូវជឿប្រកបព្រមដោយបញ្ញានឹងអញ្ចឹងបាទអាត្មាសរុបមកថាមិនមែននៅលើការដើរសុំទេយាយចេះដើរសុំបាទក្នុងខ្លួនយើងនេះវាមិនសមតែរឿងក្តៅកាហាយតែដើរសុំសេចក្តីសុខពីនរណាគេឲ្យយើងកើតវាតើខ្លួនយើងនឹងហាត់ពុតលត់ដំអប់រំកាយវាចាចិត្តនឹងប្រព្រឹត្តទៅនៅក្នុងកុសលគឺសេចក្តីល្អទាំងអស់គ្នាណាយាយអនុមោទនានឹងគឺពេលដែលយើងនៅរស់រៀនមានជីវិតនឹងយើងប្រឹងសន្សំសេចក្តីល្អទុកឲ្យហើយព្រោះគ្មានអ្នកណាជាទីពឹងរបស់យើងទេហ៎ ញោមយកអ្នកណាជាទីពឹងញោមយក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 តាអឿនជាទីពឹងណាយកយកណយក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 ញោមសឿនជាទីពឹងណាអត់ទេបងនឹងញោមចន្ទថាកុំពឹងញោមសឿននោះទាំងអស់គ្នាហ្នឹងមិនមែនតែញោមចន្ទថាទេហ្នឹងពឹងប្តីពឹងកូនពឹងប្រពន្ធពឹងបានតែឥឡូវហ្នឹងទេដល់ទៅពេលផុតរលត់ទៅបើប្រពន្ធទៅមុនអើបើប្តីទៅមុនប្រពន្ធចូលវត្តមកឃើញអញ្ចឹងណាប៉ិនបើប្រពន្ធទៅមុនប្តីដាក់យាយមកមួយទៀតវាខុសគ្នាអញ្ចឹងបងអឺប្តីទៅមុនប្រពន្ធចូលវត្តធ្វើយាយជីប៉ិនតែបើប្រពន្ធទៅមុនប្តីដាក់យាយមកមួយទៀតបងចឹងយើងកុំសង្ឃឹមយកអ្នកណាជាទីពឹងមិនបានក្រៅអំពីសេចក្តីល្អចឹងប្រឹងចម្រើនគុណធម៌ក្នុងចិត្តជាឧបនិស្ស័យសម្រាប់ខ្លួនយើងផ្លូវទៅមុខទៀតហ្នឹងគឺមានតែពីរអ្នកទេដែលរួមដំណើរគឺបញ្ញមិត្តតាំងបាប៉ាំងមិត្តតាំងគឺបុណ្យហើយនឹងបាបពីរអ្នកហ្នឹងទៅតាមយើងជានិច្ចអតីតបច្ចុប្បន្នអនាគតមុនក្រោយគឺឲ្យវិបាកតាមចរណៈដំណើរនៃការប្រព្រឹត្តរបស់យើងរៀងរៀងខ្លួនចឹងប្រឹងចម្រើនទៅនៅគុណធម៌និងសេចក្តីល្អក្នុងចិត្តជាឧបនិស្ស័យទាំងអស់គ្នាណាញោមសូមអនុមោទនាអឺតស៊ីកន្លែងចប់ជីវិតយើងមានតិចណាស់ត្រូវប្រឹងចម្រើនសេចក្តីល្អចាំថាតាមលោកមួយម៉ាត់ពីរទាំងអស់គ្នាទឹកមួយប្រឡងកុំក្បងនឹងដៃនាំឲ្យចង្រៃល្អក់វវឹកគួលុតជង្គង់បងអោនក្រេបផឹកម្ដេចបានមួយក្អឹកបំបត្តិខាស់កជីវិតមានតិចកុំបាច់ធ្វើបាបថ្នាក់ថ្នមសុខភាពសម្រាប់សាងល្អសន្សំធរស្អាតសង្វាតធរសឲ្យដូចជាស្កររក្សារសផ្អែមគេថាជីវិតវាមានតិចហើយប៉ិនកុំលួចអាជីវិតតិចហ្នឹងនាំគ្នាទៅធ្វើបាបទៀតបងមិនដឹងថាជីវិតហ្នឹងវាតិចហើយត្រូវខំប្រឹងសន្សំបុណ្យនឹងបើមនុស្សម្នាក់ម្នាក់ដូចអាត្មានិយាយមិញចឹងហ្នឹងវ័យមតោធនៈមតោអរោគយមតោចេះស្រវឹងថាអញវានៅវ័យក្មេងចេះស្រវឹងថាអញមានទ្រព្យចេះស្រវឹងថាអញវាមិនតាន់ឈឺនឹងចេះគិតថាអញវាមិនតាន់ដល់ពេលទេអញបែបនៅវែងអត់ទេញោមអាមនុស្សដែលអួតអត់ឈឺហ្នឹងអាហ្នឹងដល់ពេលថ្ងៃហ្នឹងជួបគ្នាដល់អាទិត្យក្រោយស្រាប់តែជួបម្ដងទៀតប្រពន្ធលឺសូធ្វើបន់3ថ្ងៃអើបន់7ថ្ងៃហ៎ហើយសួរមិនចាំបានអញ្ចឹងអាអ្នកឈឺទៅតក់ទៅតអត់ងាយវិញទេញោមខ្ញុំឯងឃើញអាណាដែលកាន់សរោមចូលពេទ្យព្រឹកថ្ងៃព្រឹកថ្ងៃអាយុ8អាយុ9អីនោះហើយអាណាអួតអត់ដែលឈឺហ្នឹងដល់បាត់បាត់ឆឹងហ្មងចឹងកុំអួតនឹងសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតមានកិរិយាកើតឡើងហើយនឹងវិនិច្ឆ័យទៅរលត់ទៅវិញជាធម្មតាអញ្ចឹងមានន័យថាពាក្យថារលត់ទៅជាធម្មតាហ្នឹងមានន័យថាគេក៏អញ្ចឹងយើងក៏អញ្ចឹងមុនក្រោយយូរឆាប់វែងខ្លីគឺអាស្រ័យហេតុពាក្យថាអាស្រ័យហេតុគឺពាក់ព័ន្ធនឹងពូជទៀតណាគឺអាស្រ័យពូជពីអតីតជាហេតុនិងបច្ចុប្បន្នជាហេតុបើកាលណាពូជពីអតីតយើងអត់ដាច់បាណាទេបាតហើយបច្ចុប្បន្ននឹងយើងលាក់ទៅនៅអបាយមុខញោមចំណាំថាបើអាពីរនឹងវារួមគ្នាគឺអាយុវែងអាបច្ចុប្បន្ននឹងលាក់ស្រីស្រាបៀបនដូរតន្ត្រីផឹកស៊ីជួបជុំឆ្លោះទាស់កាប់ចាក់ចំណែនប្រច័នឈ្នាននេះអបាយមុខនឹងលាក់ចោលអកុសលធម៌នឹងលាក់ចោលអានឹងបច្ចុប្បន្នល្អហើយអនាគតនោះដាក់អត់ដាច់សិក្ខាបទទី1អានឹងបោកផ្សំចូលគ្នាមកដឹងតែនឹងចម្រើនទៅដោយវ័យវុទ្ធោគឺចម្រើនទៅដោយអាយុហ្នឹងគឺសរុបមកមនុស្សនឹងមានគុណវុទ្ធោសីលវុទ្ធោមានគុណធម៌មានសីលធម៌ប្រព្រឹត្តព្រហ្មចរិយធម៌និងចម្រើនទៅដោយវ័យវុទ្ធោគឺចម្រើនទៅដោយអាយុនឹងអ្នក120អ្នកកៅជាងអីហ្នឹងអាហ្នឹងគេហៅថាសិតទៅជាបុគ្គលដែលចម្រើនទៅដោយវ័យហើយព្រោះសម័យនេះគិតតាមអាយុខៃមនុស្សនៅសល់តែ70ឆ្នាំប្រហែលថ្ងៃទេអញ្ចឹងមានន័យថាអ្នកណារស់បានកៅបាន100 100ជាងហ្នឹងមានន័យថាអ្នកហ្នឹងចម្រើនទៅដោយវ័យហើយដើម្បីចម្រើនទៅដោយវ័យគឺមនុស្សហ្នឹងត្រូវចម្រើនទៅដោយគុណធម៌អញ្ចឹងយើងប្រព្រឹត្តសេចក្តីល្អសន្សំគុណធម៌ក្នុងចិត្តជីវិតមានតិចហើយកុំលួចអាជីវិតតិចហ្នឹងនាំគ្នាទៅធ្វើបាបកុំឲ្យប្រឡាក់ដោយបាបណាញោមណាតិចក៏ដោយច្រើនក៏ដោយណគឺនឹងតកាលណាយើងសន្សំហើយគឺជាប់ហ្នឹងចឹងប៉ុនហើយបាបហ្នឹងកាលណាយើងប្រឡាក់ឲ្យជាប់តិចក៏ដោយច្រើនក៏ដោយហើយវាចែកដាច់ពីគ្នាញោមដូចអ្នកខ្លះថាលោកគ្រូកណាដូចមិនតាន់ចង់ទៅសុំសិលអត់ហ៊ានទៅសុំសិលព្រោះនៅក្មេងខ្លាចគេលោកកាន់មិនបានបាបលើសដើមមិនអញ្ចឹងទេញោមបងអាហ្នឹងគ្រាន់តែគេថាតគ្នាទេអ្នកខ្លះគេថានៅក្មេងទៅសុំសិលកាន់មិនបានបាបលើសដើមមិនមែនទេឧបមាថាញោមសុំ5ដាច់3សល់2ក៏វាគ្រាន់បើជាងអត់ឬក៏ដាច់4សល់តែ1អាហ្នឹងក៏វាគ្រាន់បើជាងអាអត់សោះមានន័យថាអាដាច់អាហ្នឹងវាជាអកុសលដល់អានៅវាជាកុសលអញ្ចឹងអាសល់បានប្រមាណអាហ្នឹងវាជាកុសលហ្នឹងឧបមាដូចគ្រាប់ពូជយើងមកល្អីអាត្មាអាសានិយាយបើវាខូចអស់ជាងពាក់កដាលហើយយើងនៅតែយកវាទៅព្រោះនៅលើដីដល់ហើយទៅក៏វាបានខ្លះដែរ ចឹងយើងកុំគិតតែខ្លាចទៅសុំសិលកាន់មិនបានបាបលើដើមមិនមែនទេព្រោះបុណ្យហើយនឹងបាបវាចែកដាច់ពីគ្នាអញ្ចឹងបើយើងទៅរក្សាបើដាច់អស់4សល់1ក៏ប្រកាន់បើជាងអត់អញ្ចឹងអាណានៅវាជាកុសលអាណារក្សាមិនបានវាជាអកុសលហ្នឹងអញ្ចឹងវាចែកដាច់ពីគ្នាអញ្ចឹងយើងព្យាយាមទៅរក្សាសេចក្តីល្អតាំងពីក្មេងឲ្យហើយទៅចម្រើនគុណធម៌សេចក្តីល្អនឹងសន្សំរឿយរឿយពីតិចទៅច្រើនហាក់បីដូចជាយើងសន្សំទ្រព្យឬហាក់បីដូចយើងត្រង់ទឹកភ្លៀងព្រះសម្ដែងអញ្ចឹងណាការសន្សំបុណ្យនឹងនឹងបុណ្យបូកនឹងបុណ្យកំបីបាត់បាបនោះគួរបាត់កំបីបើកនោះមានន័យថាបុណ្យនឹងសន្សំបូកវាម្ដងតិចម្ដងតិចម្ដងតិចហើយអាបាបនឹងបិទកំបើកនឹងកំបើកឲ្យវាចូលតាមទ្វាទាំង3នេះអាត្មាចេះគិតទេមួយម៉ាត់ទៀតចុះញោមញោមប្រឹងចាក់សោទ្វាផ្ទះខ្លាចចោលលួចទ្រព្យលួចរបស់តែអត់មានអាណាចាក់សោទ្វាមាត់ចាក់សោទ្វាកាយចាក់សោទ្វាចិត្តអាទ្វា3ហ្នឹងធំណាស់ដែលនាំចម្រើននៅអាចោអកុសលវាចូលជ្រៀតជ្រែកក្នុងខណ្ឌសន្តានរបស់យើងនាំយើងទៅនរកទៅប្រែតទៅតិរិឆានយើងអត់ដែរចងកាយចងវិចារចងចិត្តយើងគិតតែចាក់សោហើយអាក្នុងសោផ្ទះហើយអាខ្លួនយើងហ្នឹងចោលធំធំធំ3តែងតែចូលលួចយើងរាល់ថ្ងៃតែយើងអត់ដឹងទេយើងរាល់ថ្ងៃម្នាក់ម្នាក់មានចោល3ធំធំពងតែលួចយើងហ่ะចោលទី1គេហៅចោលជារាអាចោលជារានេះលួចមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចលួចពីភាពកំមុំឯងមកយាយចាស់លួចពីសក់ខ្មៅមកសក់សលួចពីស្បែកអាលងល្អមកជ្រួញលួចពីថ្មិញពេញមាត់នៅសើស្ញែងសល់លពីលួចពីចកេះមាំមកចកេះអាលងបើលួចអស់ហ่ะលួចតាំងពីសក់ខ្មៅមកសក់សលួចពីស្បែកល្អមកស្បែកជ្រួញនិងលួចពីថ្មិញពេញមាត់មកនៅសល់លពីអាហ្នឹងចោលជារាវាពងលួចហើយយាយៗគ្រប់គ្នាគេពងលួចហ្នឹងបានអញ្ចឹងអូញោមចន្ទថាអីពីមុនស្បែកអាលងព្រិលសមោចវាធ្លាក់វាធ្លាក់ឥឡូវស្អីវាលើជាប់ទាំងអស់ហ្នឹងហើយអញ្ចឹងមានន័យថាអាចោលជារាពងលួចមួយផុតពីអាចោលជារាទៅនៅអាចោលទី2គេចូលទៀតចោលជាធិអានឹងលួចសុខភាពឯងរាល់ថ្ងៃអ្នកខ្លះលួចកាពះអ្នកខ្លះលួចថ្លើមអ្នកខ្លះលួចជង្គង់អ្នកខ្លះលួចចកេះអ្នកខ្លះលួចបេះដូងពងលួចហើយឯដល់ផុតអាចោលទី2ទៅនៅអាមេចោលធំជាងគេនោះបងហ្នឹងចោលអីញោមចោលអីនឹងអាចោលមរណៈក្រោយគេនោះអាចោលទី1ចាត់តែផ្កាយ1អាចោលទី2ចាត់តែផ្កាយ2អាចោលទី3នេះចាត់តែផ្កាយផុតលេខអាហ្នឹងនឹងអញ្ចឹងពងពងពងចោល3នឹងពងលួងលោមយើងហើយយើងត្រូវមានសតិភ្ញាក់រលឹកខំប្រឹងចម្រើនសេចក្តីល្អគុណធម៌ក្នុងចិត្តយប់នឹងថ្ងៃឥឡូវនេះលឿនណាស់ញោមញោមពិចារណាមើលមកនិយាយកុំនិយាយចំណន់ដូនតាយើងត្រឹមអាត្មាដឹងក្តីឆ្នាំ8ជាងនេះដឹងក្តីឡើងទៅព្យួរណោស្រែជាមួយញោមប្រុសតែគាត់ទៅឲ្យយំតាមគាត់បីលីតាមស្មានឹងដាក់ទៅដល់ភ្លឺស្រែអង្គុយប៉ុកនៅតណ្ដឹងទៅគាត់ព្យួរស្រែហើយមួយអីថ្ងៃមិនទាន់រះផុតចុងថ្នោតឥឡូវនេះគ្រាន់តែបើកភ្នែកដល់ថ្ងៃរះផុតចុងថ្នោតបាត់បងហើយពីមុនមកម៉ោង7ហើយថ្ងៃអត់ទាន់ល្ងិតទេនៅមានអាពលឺក្រហមក្រហមជះមកភ្លឺចេះឥឡូវតែម៉ោង6អាងឹតបាត់ឃើញឃើញយប់នឹងថ្ងៃឥឡូវលឿនទេញោមមានមានមានសម្គាល់ថាលឿនទេលឿនណាស់អាយប់នឹងថ្ងៃក៏លឿនពេលវេលានៃជីវិតយើងរត់តែខ្លីទៀតមានន័យថាអាយុថ្ងៃលឿនអាហ្នឹងរឿងមួយប៉ុន្តែតួរលេខនៃអាយុរត់ទៅលឿនទៀតចាស់ជំនាន់ដើមយប់ថ្ងៃក៏យូរតួរលេខនៃអាយុហ្នឹងតកៅជាង100ជាងបានស្លាប់ហើយដល់ឥឡូវនេះបានតែ70ហើយអាយុនៅថ្ងៃលឿនជាងជាងជាងសម័យដើមទៀតមិនត្រឹមតែអាយុបានត្រឹមចិត្តទេអញ្ចឹងសរុបមកមានន័យថាអ្វីដែលអាត្មាចង់លើកមានន័យថាពេលវេលាជីវិតនោះវាលឿនណាស់ចុះបើលឿនយ៉ាងហ្នឹងយើងគួរខំប្រឹងចម្រើនសេចក្តីល្អសន្សំគុណធម៌ក្នុងចិត្តញោមមើលអាត្មាថ្មិចបើកថ្មិចបើកខ្សែបាត់ហ៎បងហ្នឹងហើយណពេលវេលាវាលឿនយ៉ាងហ្នឹងញោមបងហ្នឹងហើយអញ្ចឹងយើងខំប្រឹងចម្រើនគុណធម៌និងសេចក្តីល្អក្នុងចិត្តជាឧបនិស្ស័យសម្រាប់ខ្លួនយើងអត់មានអីជាសរណៈដ៏ប្រសើរស្មើដោយគុណធម៌ហ្នឹងទេត្រូវប្រឹងចម្រើនគុណធម៌ក្នុងចិត្តទាំងអស់គ្នាណាញោមណាសូមអនុមោទនានមត្ថុរតនតយសទូលព្រះបុគ្គលខ្ញុំប្រកាសនបច្ចៈសូមលើកកំបងកងអេងជលីគោរពនិងនមស្ការចំពោះព្រះប្រជុំ3នៃបត្រៃរតគឺព្រះពុទ្ធរត1ព្រះធម្មរត1និងព្រះសង្ឃរត1អាតរិអ្នកដោយសេចក្តីគិរវៈជ្រះថ្លាដល់ពងពោះពុទ្ធដងឧត្តមប្រសើរស្មើដោយជីវិតសពសពកាលសូមនមស្ការក្របថ្វាយបង្គំសម្ដេចព្រះថេរានុត្តរៈគ្រប់គ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសដែលលោកអ្នកមានគុណទាំងទ្វេគឺនៅមានចិនអាយុរស់នៅសពថ្ងៃនេះជាកិច្ចមួយដ៏ប្រសើរណាស់ញោមណដែលកូនកូនចេះមានបញ្ញាសមាទិដ្ឋិយល់ឃើញត្រូវក្នុងការរួបរួមគ្នាលះទៅនៅហិរញ្ញលុយកប្រកាសនៅពេលវេលាដ៏មានតម្លៃដើម្បីចម្រើនទៅនៅសេចក្តីល្អចំពោះឪពុកម្ដាយតនលោកនៅរស់រានមានជីវិត នៅមើលយើងឃើញជាកិច្ចមួយដ៏ប្រសើរព្រះសម្មាសម្ពុទ្ធព្រះអង្គសរសើរអំពីបុត្រទាំងឡាយដែលនៅចម្រើនទៅដោយគុណព្រោះព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គក៏ព្រះអង្គចាប់កំណើតកើតជាតិណាក៏ព្រះអង្គសន្សំពោធិញ្ញាណគឺកតញ្ញូនឹងព្រះអង្គមិនដែលចោលទេដោយព្រះសមណគោតមនៃយើងអីគ្រប់ជាតិសំបីព្រះអង្គកើតទៅជាស្វាក៏ព្រះអង្គបំរើជាម្ដាយឪពុកកើតទៅជាដំរីក៏ព្រះអង្គបំរើម្ដាយឪពុកកើតទៅជានឹងត្រីស្ដោនឹងក៏បំរើម្ដាយឪពុកកើតទៅជាទន្សាយក៏បំរើម្ដាយឪពុកយើងមើលជាតិចុងក្រោយជាតិជាសវណ្ណសាមនេះរែកម៉ែរែកឪនឹងគ្រប់កន្លែងអញ្ចឹងមានន័យថាជាដំណើររបស់ព្រះអរហន្តព្រះសម្មាសម្ពុទ្ធព្រះយោគាវចរព្រះអរិយបុគ្គលគ្រប់រូបជាដំណើរជាលំអានដែលលោកទុកស្នាមគំនុះឲ្យយើងជាបរិស័ទនឹងដើរតាមមានន័យថាគុណគឺតម្លៃនៃសេចក្តីល្អដែលបុគ្គលម្នាក់ម្នាក់ត្រូវចងចាំហើយត្រូវបំពេញទៅនៅកតវេទីគឺការតបទៅនៅសេចក្តីល្អពោលគឺតម្លៃនៃសេចក្តីល្អទាំងឡាយទាំងជាតិគុណគឺការផ្ដល់កំណើតក្តីទាំងឧបការៈគុណគឺការផ្ដល់នៅការចិញ្ចឹមបីបាច់ថែរក្សាយើងឃុំក្រងថែរក្សាយើងក្តីគឺយើងត្រូវតែចម្រើនទៅនៅគុណធម៌នៃសេចក្តីល្អនឹងចំពោះលោកវិញហើយសប្បុរសមិនដែលត្រូវការបុត្រជាអវជាតិបុត្រទេសប្បុរសតែងប្រាថ្នាចង់បានបុត្រជាអតិជាតិបុត្រឬអនុជាតិបុត្របើគ្រាន់តែថាវាមិនបានទៅតាមការចង់របស់យើងទេកូនទាំងពីរប្រភេទនេះគឺមកតាមពូជមកតាមកម្មពាក្យថាមកតាមពូជនឹងមានន័យថាអតីតយើងបៀតបៀនម្ដាយឪពុកមិនបំរើម្ដាយឪពុកឆ្លោះទាស់ជេរបចោដៀលថ្មេះវាយដំទាត់ធាក់កាប់ចាក់ម្ដាយឪពុកព្រឹកល្ងាចដល់អាជាតិនឹងយើងមកជាមួយអាម៉ែអញ្ចឹងឪអញ្ចឹងកូនអញ្ចឹងដូចគ្នាបងហ្នឹងហើយទោះបីយើងចង់បានអាកូនល្អយ៉ាងម៉េចក៏វាអត់បានដែរព្រោះពូជយើងដាំពីមុនមកជួបយើងដាំតែរឿងណជាបាបម្ដាយឪពុកដល់ឲ្យយើងមកកើតជាតិហ្នឹងក៏ហ្នឹងយើងកើតក្នុងវងត្រកូលយ៉ាងហ្នឹងដែរអញ្ចឹងអាហ្នឹងអញ្ចឹងបច្ចុប្បន្នហ្នឹងក៏សំខាន់ដែរការគោរពគុណម្ដាយឪពុកនេះការធ្វើសេចក្តីល្អនេះដូចមិនបាច់ចាំជាតិមុខជាតិក្រោយទេញោមប៉ុន្តែមនុស្សយើងពេលខ្លះអាមិនតាន់ឃើញពាក្យខ្មែរគេច្រើននិយាយថាមិនតាន់ឃើញក្តារមួយឈូសមិនស្រក់ទៅភ្នែកអញ្ចឹងញោមហ៎មែនពាក្យហ្នឹងត្រូវណាស់ញោមមកឃើញដុកញ៉ាមួយមកមិនបាច់បញ្ចេញឈ្មោះគាត់ទេគាត់ធ្លាប់ទិញឡានឡុងសើមកគេមកទៀតជំនាន់នឹងឆ្នាំ2015នៅស្ទឹងមានជ័យយើងនឹងឯងហួសស្ពានស្ទឹងមានជ័យតិចចុះទៅក្រោមគាត់ខាងកយខាងកយហើយអូឈើឯនៅក្នុងផ្ទះគាត់យកមកទុកតង្គីបល្អល្អឈើសិបណិតជំនាន់ហ្នឹងហើយប្រពន្ធគាត់ជ្រះថ្លាម្ដាយគាត់ជ្រះថ្លាប៉ិនកាលគាត់តន់ឈឺគាត់អត់ជ្រះថ្លាទេអាកាលមិនតន់ដាច់ខ្យល់អត់ចេះមកថ្វាយអង្គមលោកអាម៉េចចូលឆ្នាំអីប្រពន្ធម្ដាយកូនអីមុនទៅស្រោចទឹកសោតមុនឆាន់ចង្ហាន់ហ្នឹងអាប្តីហ្នឹងនៅតែអង្គុយផឹកស្រាជុំមិត្តភក្តិអត់ដែរចេះមកថ្វាយអង្គមលោកទេហើយដល់តែពេលមួយគឺដូចថាវាឈឺអាម៉េចគាត់ដូចថ្លើមហ្នឹងដូចវាក្រិនទៅស្រាប់តែសន្លប់3ថ្ងៃគេយកទៅដឹកទៅវៀតណាមសន្លប់3ថ្ងៃអត់ដឹងខ្លួនទៅដល់វៀតណាមដូចគេបច្ចេកទេសគេយ៉ាងម៉េចបានដឹងខ្លួនទៅប៉ុន្តែគេមើលអត់បានបញ្ជូនទៅសិង្ហបុរីទៅកាត់ដោះដូរថ្លើមអាម៉េចទេបានរស់ឡើងវិញហ្នឹងអាតាំងពីសន្លប់3ថ្ងៃហ្នឹងមកញោមមកនិយាយពីស្លូតហើយចេះណាថ្ងៃកាលពីមិនតាន់ឈឺដប់ប្រពន្ធទៅដល់វត្តអីអត់ចុះពីលើឡានទេបងនៅតែលើឡានណាចុះទៅថ្វាយអង្គមថ្វាយទៅប៉ិនចាប់ពីសន្លប់3ថ្ងៃហ្នឹងមកដល់ជាវិញមកនិយាយពីដល់ខែចូលឆ្នាំជុំបិណ្ឌយកចង្ហាន់មកតាមទម្លាប់ចឹងប៉ិនគ្រាន់តែប្រពន្ធកូនម៉ែឪមិនតាន់ចុះពីលើឡានផងអានេះរត់ចេញពីលើឡានកាន់ស្រាក់ទៅថ្វាយអង្គមលោកមុនហើយបាត់បងព្រោះអា3ថ្ងៃហ្នឹងមិនដឹងគេពង្រៀនអីខ្លះញោមបងសង្ស័យទៅនោះមិនទៅគេប្រាប់យ៉ាងម៉េចខ្លះដូចថាមកវិញទៅដូចត្រង់ភ្លឹងហ្មងហ្នឹងអាហ្នឹងដូចចាស់យើងច្រើននិយាយពាក្យមួយទៀតថាខ្មោចភ្ញាក់ខ្លួន7ថ្ងៃអាម៉េចនោះណាដឹងខ្លួនដូចខ្មោច7ថ្ងៃនោះមិនអំបិលមកចំវិញទៀតអាមិញហ្នឹងត្រូវអាណាទៅអំបិលមកទៀតហ្នឹងអំបិលវាប្រឆិតទៅវិញមកបងនៅណាណាឈរនៅហ្នឹងមិញគេដាក់ទៅនោះហើយអំបិលមកនេះវិញវាបុកចំពេកអឺបាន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 ហ្នឹងតែចំពេកវាកង់ផងវាដូចអារម្មណ៍មិនល្អហ្នឹងប៉ណ្ណឹងចុះបានណាបងអរគុណដូចចាស់ចាស់យើងច្រើននិយាយថាភ្ញាក់ខ្លួនដូចខ្មោច7ថ្ងៃហ្នឹងវាត្រូវហើយអា ហើយពាក្យមួយទៀតគេនិយាយតែមិនតន់ឃើញក្តាមឈូសមិនតន់ស្រក់ទឹកភ្នែកមានន័យមនុស្សយើងអ្នកខ្លះរាល់ថ្ងៃនេះអានៅសុខភាពមាំនៅមានលុយនៅមានអំណាចចឹងទៅជាគិតថាអញបែបអត់តន់ងាប់ទេអញជិះ570អញអត់ងាប់ទេនឹងដល់អ្នកជិះម៉ូតូនោះបានឆាប់ងាប់នឹងនឹងចេះគិតចឹងណាអញផ្កាយ5នោះបែបដាច់ខ្យល់ទៅគ្មានអាណាហ៊ានដាក់ទោសអញអត់ទេញោមហើយសេចក្តីស្លាប់នេះអត់មានគិតតែជិះឡានទំនើបជិះឡានមិនទំនើបអត់គិតតែឈឺមិនឈឺអត់គិតតែមានរោគមិនមានរោគអត់គិតតែក្មេងឬចាស់ទេព្រះអង្គសម្ដែងថាសវឹង5កុំសវឹង5យ៉ាងនោះនឹងវ័យមតោតនៈមតោអរុក្យមតោអីហ្នឹងកុំសវឹងតែខ្លួនឯងវាមិនតាន់ដល់វ័យចាស់អញបែបអត់តាន់ស្លាប់ព្រោះម្ដាយអញអាយុ85 90នោះបានគាត់ស្លាប់ហើយយាយនឹងហូបតែប្រហុកអំបិលអញស៊ីសាភីសាបែប120នោះអត់ទេញោមយើងពិចារណាមើលបច្ចុប្បន្ននេះដូចតែសក់សទេហែសក់ខ្មៅទៅដុតមិនចេះអាចារ្យជាតិអឺតែសក់សតាហែសក់ខ្មៅទៅដុតរាល់ថ្ងៃនេះសក់សហែសក់ខ្មៅញោមចំណាំមើលកម្រមានសក់ខ្មៅមហែសក់សណាស់មួយឆ្នាំពីរឆ្នាំបានមានមួយហើយសួរមិនបានអញ្ចឹងហើយចុះបើសក់សនេះគាត់រស់ដោយគុណធម៌ឧបមាដូចផ្លែដូងអញ្ចឹងតើវាស្វិតចាក់តងមែនតែនបានវាជ្រុះបណ្ឌុបបលាសោវទានិសិខ្លួនអ្នកក្នុងកាលឥឡូវនេះជាបុគ្គលប្រៀបដូចស្លឹកឈើទុំតើវាទុំមែនតែនមានពណ៌លឿងមានពណ៌ក្រហមខ្មៅទៅបានវាជ្រុះហើយដល់អាក្មេងឥឡូវវាអត់គុណធម៌វាបុករុកខ្លួនវាតាំងពីក្មេងបុកកាពះផងបុកថ្លើមផងពេទ្យគេឲ្យផឹកទឹកមួយថ្ងៃ3លីត្រផឹកអត់បានដល់ជុំគ្នា3នាក់ផឹកអស់2កេះអីអាហ្នឹងវាមិនបុកបុកកំពុងបុករុកបុកតាំងពីក្មេងទៅបុកថ្លើមផងបុកកាពះផងបុកសួតផងតម្រងនោមផងអីចឹងទៅមិនឲ្យបានឲ្យបានអាយុវែងមិនមិនមិនត្រូវសក់សហែសក់ខ្មៅបាទចឹងមកពីអីមកពីខ្វះគុណធម៌អញ្ចឹងដល់យើងខំប្រឹងចម្រើនទៅនៅសេចក្តីល្អសន្សំគុណធម៌ក្នុងចិត្តជាឧបនិស្ស័យទាំងអស់គ្នាព្រោះគ្មានអីជាសរណៈសម្រាប់ខ្លួនយើងទេហើយកុំចាំដល់ភ្ញាក់ខ្លួនអញ្ចឹងនឹងអានេះចេះចេះបានមកវិញញោមចេះបានមកវិញហើយជាក់ខ្លួនបានមកធ្វើសេចក្តីល្អហើយចុះបើទៅទៅរហូតអត់អត់បានមកវិញបានតែភ្ញាក់ខ្លួនតាន់ដោយប្រពន្ធនន្តយៈបាសកនាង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 រេវតីណានាងរេវតីអញ្ចឹងហ៎នាងរេវតីឯនាងអីទេមើលថតចាក់វជុចាក់អីផងខ្លាចនិយាយដល់ខុសទៀតហ្នឹងប្រពន្ធនន្តយៈបាសកអាត្មាចង់ភ្លេចឈ្មោះប្រពន្ធនន្តយៈបាសកអឺណហ្នឹងអឺប្រពន្ធនន្តយៈបាសកឈ្មោះអីញោមឈ្មោះអីមើលមើលអ្នកអ្នកធ្លាប់ស្ដាប់ធម៌អឺអេឈ្មោះអីឈ្មោះហ្នឹងណាញោមណាហ្នឹងអឺប៉ុន្តែយកទៅចាក់ទៅកុំអោយគេនេះហ្នឹងបងមើលមកហោអូហ្នឹងនាងរេវតីអញ្ចឹងហ្នឹងរៀងរេវតីរឿងវាច្រើនចង់ភ្លេចប្រពន្ធនន្តយៈបាសកហ្នឹងណអឺប្តីជ្រះថ្លាជ្រះថ្លាណាស់តាំងពីក្មេងមកប្តីនន្តយៈបាសកញោមដឹងហើយអ្នកបំពេញសេចក្តីល្អធ្វើបុណ្យឲ្យទាននិងថ្វាយផត់ដល់ព្រះហើយធ្វើសាលាថ្វាយព្រះបច្ចេកពុទ្ធព្រះអគ្គសាវកពុទ្ធធ្វើផ្លូវធ្វើសាលាឲ្យសម្រាប់អ្នកដំណើរហើយលោកមកបិណ្ឌបាតជាប្រចាំអញ្ចឹងគាត់ព្រឹកព្រឹកឡើងគឺគាត់រៀបចង្ហាន់នឹងទុកយ៉ាប់មួយផ្នែកសម្រាប់ប្រសង់មកបិណ្ឌបាតមួយផ្នែកទៀតសម្រាប់អ្នកសុំទានគាត់ដាក់នៅមុខផ្ទះគាត់ក្រែពីរអញ្ចឹងមួយក្រែគឺសម្រាប់ប្រសង់មួយក្រែទៀតសម្រាប់អ្នកសុំទានឲ្យឲ្យដាក់ទៅអញ្ចឹងអ្នកសុំទានមកក៏ដាក់ឲ្យប្រសង់មកបិណ្ឌបាតមកក៏ក៏ដាក់ហើយប្រពន្ធនេះទ្រឹស្មោខឹងប្តីក៏មិនដឹងធ្វើម៉េចក៏ព្រោះព្រោះលុយប្តីអ្នករហើយដល់ប្តីជ្រះថ្លាខ្លួនឯងក៏មិនដឹងទៅបញ្យល់ប្តីយ៉ាងម៉េចអញ្ចឹងជាខឹងគុំទុកក្នុងចិត្តថ្ងៃមួយនន្តយៈបាសកទៅណទៅចេញអទេសល័យទៅជួញនេះប្រែរស៊ីនៅស្រុកឆ្ងាយចឹងផ្ដាំប្រពន្ធអូនហើយបងត្រូវចេញទៅស្រុកឆ្ងាយកន្លះខែបានត្រឡប់មកផ្ទះវិញចឹងអូនធ្វើតាមបណ្ដាំបងណចាចាបងហ្នឹងហើយធ្វើតាមបណ្ដាំបងណាអូនណាចាបងអូនរៀបក្រែពីរតាមទម្លាប់ដូចបងរាល់ដងចឹងចាហើយលោកមកដាក់បាតតាមធម្មតាចឹងចាអ្នកសុំទានមកដាក់ធម្មតាចឹងចាអាចាចារហូតណាអាហ្នឹងមិនសូវស្រួលទេណាហ្នឹងហើយអីដល់ពេលប្តីចេញទៅបាត់ឲ្យរៀបតាមទម្លាប់ប្តីមានធ្វើតាមណាយាយអារៀបបាយក៏មិនរៀបអាលោកមកដល់មុខផ្ទះឈរបិណ្ឌបាត់ជេរលោកមកហើយមករអីអាតងោថ្ងៃហ្នឹងអត់មានបាយទេតផុតហ្នឹងអាឲ្យអ្នកបំរើនឹងចូលរួមជេរជាមួយជេរលោកជេរព្រះហ្នឹងអាល្បីពេញមួយក្រុងហ្នឹងហើយអ្នកសុំទានមកនឹងដៀលថ្មេះប្រមាថកាត់ទានគេគ្រប់សពដល់ប្តីត្រឡប់មកដល់ផ្ទះវិញដឹងឮសូរថាប្រពន្ធយ៉ាងហ្នឹងគេប្រាប់គ្រប់គ្នាចឹងទៅប្តេញចេញចុះពីផ្ទះ ដេញប្រពន្ធចុះពីផ្ទះព្រោះអីព្រោះចិត្តគំនិតវាអត់ដូចគ្នាបងផ្ទុយគ្នាមកតែមិនឃើញថ្ងៃនេះណយើងចិត្តគំនិតដូចគ្នាប៉ុន្តែមើលអាវប្តីដូចមិនអាវប៉ុនសោះហ្នឹងអាមើលមើលដាក់អាវសអីឲ្យចំប៉ុនអញ្ចឹងទៅហាយឡាយអឺប៉ុន្តែមកនិយាយលេងទេអាប៉ុនហ្នឹងវាមិនមែននៅអាវទេប៉ុននៅក្នុងចិត្តយើងឲ្យតែចិត្តសអ្នកខ្លះស្លៀកពាក់សកោសក់មែនប៉ុន្តែព្រលឹមឡើងគ្រាន់តែបាត់ត្រីអាំងមួយទាញរ៉េដេញមានអង្គត់ពេញផ្ទះហើយអាហ្នឹងក៏វាអត់បានប៉ុនដែរនឹងវាអត់នៅអាវនោះវាគ្រាន់ថាអើយើងណថ្ងៃប៉ុននេះយើងស្លៀកអាប៉ុនទៅក៏វាល្អអញ្ចឹងណាប៉ុន្តែអាប៉ុននោះវានៅក្នុងចិត្តយើងអឺចិត្តយើងនេះយើងជ្រះថ្លាយើងកើតសេចក្តីជ្រះថ្លាវានៅក្នុងចិត្តយើងចឹងដល់វាផ្ទុយគ្នាញោមវាមិនមែនដូចគ្នាយើងថ្ងៃនេះជ្រះថ្លាទាំងប្តីទាំងប្រពន្ធឯណាអត់ទេឯនោះវាចិត្តផ្សេងគ្នាស្រឡះអាប្តីទៅផ្សេងទៅអាប្រពន្ធទៅផ្សេងដល់បដិញចេញប្រពន្ធចុះពីផ្ទះចាស់ចាស់ហ្នឹងម្ដាយឪពុកសងខាងហ្នឹងគេមកអង្វរនន្តយៈបាសកចឹងទៅក៏អាណិតប្រពន្ធឲ្យប្រពន្ធហ្នឹងនៅទៀតទៅដល់នាងនេះបានមកនៅទៀតអត់ហ៊ានមាត់ហ៊ានកអីទេរហូតដល់នន្តយៈនឹងស្លាប់ទៅញោមហើយដល់ប្តីស្លាប់ទៅបានដៃញោមទ្រព្យសម្បត្តិនៅលើខ្លួនទាំងអស់ដល់អញ្ចឹងអ្នកសុំទៀនមកក៏លែងដាក់ឲ្យលោកមកក៏លែងដាក់ឲ្យឲ្យមិនត្រឹមមិនដាក់បានបាយធ្វើប៉ុនប៉ុណ្ណឹងទេណាអាសាលាដែលប្តីដើរធ្វើសម្រាប់អ្នកដំណើរគេដើរគេដេកប្រមាណនោះឲ្យអ្នកបំរើនាងនោះដើររុះចោលទាំងអស់អាសាលាព្រះបច្ចេកពុទ្ធឲ្យរុះចោលទាំងអស់អ្នកញៀងនឹងដល់កម្មធ្ងន់ពេកណាញោមយំមកបាក្តៅដល់ប្រអិនត្រាតិរាជប្រអិនត្រាព្រិរាជប្រើនឹងណបរិវារឲ្យចុះមកចាប់នាងនឹងទាំងថ្ងៃបងហ្នឹងអើឲ្យចុះមកចាប់នាងនឹងទាំងថ្ងៃយកទៅនរកទាំងថ្ងៃផ្អើលអស់មកក្រុងព្រានសីមុននឹងចាប់នាងនឹងទៅនរកនឹងគឺក្រៀកស្មានាងនឹងសងខាងហើយហោះកវែលក្រុងព្រានសី3ជុំឲ្យអ្នកស្រុកឃើញភ្នែកហើយមុននឹងយកទៅនរកយកទៅឡើងឋានលើនោះឲ្យទៅមើលនន្តយៈបាសកដែលកំពុងតែសោយសម្បត្តិទឹកនៅក្នុងស្ថានទេវលោកមានបរិវារស្រីស្នំនឹងណទេពតិតាជាច្រើនកំពុងតែហែហោមថែរក្សាកំពុងតែសប្បាយរីករាយជាមួយនឹងបុណ្យកុសលរបស់គេនៅឋានទេវលោកឯនោះដល់ទៅដល់កលេចឃើញមុខប្តីនឹងប្រាប់ណែអ្នកដែលក្រៀកសងខាងហ្នឹងថាចំណិតឯងនាំយើងមកកន្លែងហ្នឹងទៅអីអាទៅដល់ហ្នឹងឯងនៅខ្លាំងទេអឺណនាំមកឲ្យមើលនេះប្តីនាងនន្តយៈបាសកនិងទេវបុត្រកំឡោះដែលកំពុងតែអង្គុយលើរាជបល្ល័ង្កហ្នឹងគឺនៅកំពុងលើបល្ល័ង្កហ្នឹងគឺជាប្តីរបស់នាងនន្តយៈបាសកអើឥឡូវនាំយើងមកដល់កន្លែងប្តីឥឡូវដាក់យើងចុះមកហើយរៀបចំកន្លែងយើងឲ្យស្រួលថាអើហ្នឹងហើយតិចទៀតគេរៀបចំកន្លែងឲ្យស្រួលឲ្យហើយគ្រាន់តែថាប៉ុណ្ណឹងហ្នឹងណព្រះអិននេះឲ្យជូននាងនឹងដាក់ទៅអវិជ័យមហានរកនឹងទៅនរកអឺណណណណណណណអាត្មាភ្លេចឈ្មោះទាំងនរកហ្នឹងទៀតខាននិយាយលើនិយាយយូរទៅរឿងហ្នឹងនាងហ្នឹងទៅកន្លែងហ្នឹងគឺប៉ុន្តែគេពងហូបបាយទៀតណានរកហ្នឹងគឺកន្លែងហ្នឹងកន្លែងស្អីស្អីក៏អាហ្នឹងទាំងអស់បងហ្នឹងកន្លែងដេកក៏អាហ្នឹងកន្លែងនៅក៏អាហ្នឹងណាដូចផុកចឹងមកទោះនិយាយចឹងចុះកុំឲ្យនិយាយរឿងអីផ្សេងអាគេពងពិសាបាយញោមកាលគេនិយាយប៉ុណ្ណឹងបានដឹងអ្នកស្ដាប់ថតដឹងកម្មនាងហ្នឹងណានឹងគេចមុចចោះចឹងទៅស្លាប់ងើបមកវិញស្លាប់ចុះស្លាប់ឡើងស្លាប់ចុះស្លាប់ឡើងនៅតែក្រុងលិមួកហ្នឹងដល់តែចឹងដោយអំណាចនៃកម្មនឹងស្រែកបងនឹងអើយរឿងដូចវែងញោមមកមិនបាច់ណបញ្ជាក់តទៅទៀតទេនិយាយរឿងអីដែលវាខ្លីហើយងាយហើយឆាប់ចប់កុំឲ្យវែងពេកក៏លើករឿងហ្នឹងគ្រាន់ចង់បញ្ជាក់ថានាងហ្នឹងដល់ពេលទៅដល់ឋាននរកបានស្រែកឡើងហៅប្តីណាឲ្យជួយនាងផងស្រែកនឹកពពុទ្ធនឹកពធនឹកប្រសង្ឃកុំចាំដល់អញ្ចឹងនឹងកុំចាំដល់ថ្ងៃវេទនាដល់ថ្ងៃត្រូវរងទទួលទុក្ខអញ្ចឹងហើយបានយើងស្រែករកទីពឹងអឺបានណាចប់ចាំជួបគ្នាថ្ងៃក្រោយទៀតចុះនឹងចាំជួបគ្នាថ្ងៃក្រោយទុកពេលវេលាឲ្យមេងគេម្ដងនឹងយើងបើចង់ឲ្យបានសេចក្តីសុខដូចគ្នាអាណានិយាយមកមិនល្អដើរចេញកុំខ្ចីយកទៅជាទៅស្រាប់រឿងណាមិនត្រូវចិត្តនាំឲ្យក្តៅកាហាយកុំយកមកដាក់ក្នុងចិត្តប្រមូលតារឿងណាល្អល្អសบายចិត្តមកដាក់ក្នុងខ្លួនមនុស្សយើងដឹងតែសុខហ៎អូក្រមានអីដឹងតែសុខប៉ាម្នាក់ម្នាក់ចេះប្រមូលអារឿងណាមិនគួរប្រមូលក៏ចេះប្រមូលមកអានឹងអត់សុខទេនឹងអញ្ចឹងនៅពិសេសរបស់ញោមស្រីមហាបាសិកាដែលបុត្រធីតាប្រុសស្រីបានរៀបចំកម្មវិធីនាវេលាឱកាសព្រឹកនេះទាំងអស់គ្នាណាញោមណាសង្រួមអរិយាបថទាំងអស់គ្នាស្ដាប់ធម៌30មីនិតដើម្បីជាកតិក្នុងការដាស់តឿនក្រើនរំលឹក អប់រំដំណើរជីវិតប្រព្រឹត្តទៅដើម្បីញ៉ាំងកុសលចិត្តឲ្យដល់ព្រមគ្រប់គ្នាណាញោមណាសូមអនុមោទនានមត្ថុរតនតយសៈទូលព្រះបង្គំខ្ញុំព្រះករណម្ចាស់សូមលើកកំបងកងអញ្ជលីគោរពនិងនមស្ការចំពោះព្រះប្រជុំ3នៃបត្រៃរតគឺព្រះពុទ្ធរតមួយព្រះធម្មរតមួយនិងព្រះសង្ឃរតមួយអាតរិណៈដោយសេចក្តីគិរវៈជ្រះថ្លាដល់ពងពោះឧត្តមឧត្តមប្រសើរស្មើដោយជីវិតសពសពកាលសូមព្រះលោកសំដែងតែនៅលើចរណៈដំណើរនៃការប្រព្រឹត្តរបស់យើងកាលណាយើងប្រព្រឹត្តក្នុងផ្លូវដែលត្រូវគឺចម្រើនប្រព្រឹត្តក្នុងផ្លូវដែលខុសគឺវិនាសគឺនៅលើខ្លួនយើងសក់ទុកចម្រើនវិនិច្ឆ័យអត់មាននៅលើអ្នកណាឲ្យយើងទេហ៎នឹងមិនបាច់ទៅសុំពីអ្នកណាទេដោយអាត្មាធ្លាប់បញ្ជាក់ដដែលថាយើងចង់ឲ្យគេសាពះយើងយើងសាពះគេគេសាពះយើងមិនបាច់សុំគេឲ្យសាពះយើងចង់ឲ្យគេនិយាយព្រោះដាក់យើងយើងគ្រាន់តែពោលព្រោះទៅកាន់គេមុននោះគេនិយាយព្រោះមកយើងយើងចង់ឲ្យគេផ្ដល់សេចក្តីស្រឡាញ់ឲ្យយើងយើងបើកគ្រាន់តែឃើញគេយើងអាញឹមដាក់គេគេអាញឹមដាក់យើងបងគឺអត់ពិបាកក្នុងការយល់ទេពុទ្ធសាសនានឹងមានន័យថាយើងចង់បានហេតុណាយើងរៀនដាំមកពូជនឹងទៅគឺផលនឹងវាបានមកប៉ុន្តែចាស់ចាស់នេះញោមហើយណយាយគេយាយអាត្មាអីឲ្យតែឈឺអត់មាននាំគ្នារត់ទៅពេទ្យទេរត់ទៅតែខ្ទមអ្នកតារត់ទៅតែលោកតាឃើញលោកណាចាស់ចាស់នឹងអូដេចគុណហើយជួយអែលក្បាលកណាតិចមកជួយឲ្យខ្សែមួយខ្សែមកហើយបើថាមានអត់មានខ្សែមកទេស្ដោះទឹកមាត់ដាក់ក្បាលបន្តិចមកកណាសប្បាយចិត្តហើយដល់លោកនេះដូចយើងចូលដែរស្ដោះមកផែកទៅលោកថ្លើមប្រភេទអេយាយនេះបានថ្លើមមកមួយដែរបងហ្នឹងហើយអញ្ចឹងយើងគិតពេលខ្លះយើងណជឿអីប្រកបព្រមដោយបញ្ញាទាំងអស់គ្នាហ្នឹងយើងសុកប៉ិនអញ្ចឹងឡើយយើងសរុបមកគោលបនយើងហើយកូនចៅប្រុសស្រីចង់ឲ្យម៉ាក់យើងបញ្ជន់វែងហ៎ចង់អញ្ចឹងថែគាត់ក្នុងផ្លូវពីរហ្នឹងឲ្យតែម៉ាក់សនុកផ្លូវកាយហើយសប្បាយផ្លូវចិត្តគឺអាយុវែងហើយដើម្បីសប្បាយផ្លូវចិត្តឃើញកូនមានបានឃើញកូនមានបានហើយចេះសាមគ្គីគ្នាអាបងស្រឡាញ់ប្អូនប្អូនស្រឡាញ់បងបងមានជាងប្អូនជួយប្អូនប្អូនមានជាងបងជួយបងសាមគ្គីគ្នាស្រឡាញ់គ្នាប៉ុន្តែថាបងប្អូនឆ្លោះគ្នាព្រឹកល្ងាចអាហ្នឹងក៏អត់សប្បាយចិត្តដែរមានស្អីក៏មិនសប្បាយចិត្តហើយមួយទៀតថែរក្សាពូជពងវងតកូលរបស់គាត់ឲ្យនៅតែខ្ពង់ខ្ពស់ថ្លៃថ្នូរពូជអ្នកម្ដាយជាមន្ត្រីរាជការអ្នកធ្វើការណាមានមុខមាត់យកសក្តានៈទូនីតិទៅណាមកណាគេគោរពគេស្រឡាញ់គេផ្ដល់តម្លៃអញ្ចឹងយើងរក្សាពូជរបស់គាត់នឹងឲ្យនៅតែថ្លៃថ្នូរខ្ពង់ខ្ពស់អាហ្នឹងក៏គាត់សប្បាយចិត្តដែរមួយទៀតដើរតាមកន្លងគាត់បើម៉ែស្រឡាញ់ពុទ្ធសាសនាយើងនាំគ្នាស្រឡាញ់ពុទ្ធសាសនាម៉ែចូលចិត្តឲ្យទៀនយើងឲ្យទៀនម៉ែគោរពចាស់ព្រឹទ្ធាចារ្យយើងគោរពចាស់ព្រឹទ្ធាចារ្យអាហ្នឹងក៏ម៉ែឲ្យសប្បាយចិត្តដែរហ្នឹងប៉ិនបើបើកភ្នែកឡើងឬសូកូនពកចោជង្គង់កវីក្បាលស្អែកដល់ថ្ងៃធនាគារទៀតឯងហើយដឹងបានអីបងទេអាហ្នឹងអត់សប្បាយចិត្តទេបងប៉ិនបើបើកភ្នែកមកឃើញកូនមានការងារមានមុខរបរសាមគ្គីសហការព្រមព្រៀងហើយចេះដឹងគុណរលឹកគុណយកចិត្តទុកដាក់ជាមួយគាត់ហ្នឹងមិនចាំបាច់ឲ្យគាត់ទេឲ្យអីគាត់ទេគឺសប្បាយចិត្តអាហ្នឹងដឹងតែបញ្ជូនវែងទាំងអស់គ្នាណាញោមអនុមោទនាសប្បាយចិត្តឲ្យបានច្រើនញោមញោមណចាស់ចាស់គេពោលថាឈើត្រាំទឹកឆាប់ពុកមនុស្សកើតទុកឆាប់អីឆាប់ស្លាប់មិនអញ្ចឹងចឹងយើងបើកចិត្តយើងឲ្យទលាយនឹងចង់បានសេចក្តីសុខផ្លូវចិត្តរៀនបើកចិត្តយើងឲ្យទលាយម៉ែចេះគិតមនុស្សយើងបើចេះមើលធម្មជាតិជុំវិញខ្លួនយើងកើតធរកើតធរវិចារណាក្នុងជីវិតឬអត់ពិបាកទេដូចយើងទៅសមុទ្រយើងគួរមើលសមុទ្រហ្នឹងទៅណាយើងគួរមើលហ្នឹងឲ្យកើតជាកតិសម្រាប់ពិចារណាញោមមើលសមុទ្រសមុទ្រចង់ទឹកភ្លៀងមកក៏សមុទ្រទទួលមិនចឹងញោមទឹកហូរពីភ្នំក៏វាទទួលទឹកមកពីព្រែកក៏វាទទួលចង់និយាយថាបើយើងចិត្តយើងបើកឲ្យទលាយចង់រឿងត្រូវចិត្តក៏ដោយមិនត្រូវចិត្តក៏ដោយយើងទទួលយកទទួលព្រមនៅអ្វីដែលវាកើតគឺសុខប៉ុន្តែសមុទ្រមានសភាវៈមួយដែលខុសពីយើងគិតយើងមើលមកថាសមុទ្រស្អីក៏ទទួលដែរទឹកពីណាមកក៏ទទួលអាហ្នឹងត្រូវប៉ុន្តែសមុទ្រអត់ទទួលសភាវៈអាក្រក់ទេឧបមាដូចសម្រាមដូចអីញោមចាំមើលព្រលឹមឡើងគឺវារុញឡើងមកលើទាំងអស់នៅក្នុងទឹកនោះគឺថ្លាឆ្វង់វាអត់ទទួលសភាពអាក្រក់មកដាក់ជាមួយវាទេគឺវារុញមកលើទាំងអស់អញ្ចឹងចិត្តយើងវាចង់អញ្ចឹងណយើងប្រឹងថែរក្សាយកចិត្តទុកដាក់ម្ដាយយើងតនគាត់នៅមើលយើងឃើញដោយលោកឪពុកឯងយើងហួសពេលចង់យើងមានធនធានទ្រព្យសម្បត្តិយកសក្តានៈទូនីតិលុយកាក់ប្រាក់កាសរបស់ឆ្ងាញ់ប៉ុណ្ណាក៏យើងហួសពេលដែរយើងអត់អាចជូនគាត់ឲ្យប្រើប្រាស់តលដៃបានទៀតទេចង់និយាយរកគាត់ក៏លែងកើតអញ្ចឹងតនម្ដាយយើងនៅយើងប្រឹងទាំងអស់គ្នាយកចិត្តទុកដាក់ថែរក្សាការពារឃុំក្រងគាត់ដោយល្អព្រោះយើងបានជួបម្ដាយល្អឪពុកល្អនេះមិនមែនជារឿងធម្មតាទេសុទ្ធតែយើងសន្សំឧបនិស្ស័យគឺសេចក្តីល្អនឹងរួមគ្នាច្រើនជាតិណាស់ទម្រាំបានជួបជាម្ដាយជាកូនជាឪពុកជាប្តីជាប្រពន្ធហ្នឹងគឺពូជដែលយើងសន្សំរួមគ្នាច្រើនជាតិ ញោមមើលណព្រះសម្មាសម្ពុទ្ធអីណបានជួបពំពាបានជួបរាហុលជាប្តីជាប្រពន្ធជាកូននឹងមិនមែនមួយជាតិទេព្រះសម្មាសម្ពុទ្ធព្រះអង្គទៅកើតជាទន្សាយពំពាទៅជាទន្សាយដែរនឹងរាហុលទៅជាកូនទន្សាយព្រះអង្គកើតជាស្ដេចស្វាពំពាទៅជាមេស្វាហើយកូនរាហុលទៅជាសត្វស្វាតូចកូនរបស់សត្វស្ដេចស្វានឹងដូចគ្នាព្រះអង្គទៅកើតជាដំរីពំពាទៅជាដំរីមានន័យថាជាតិណាក៏ពំពាហើយព្រះនឹងជាប្តីជាប្រពន្ធជាកូនរាហុលនឹងគ្រប់ជាតិព្រះអង្គកើតជាស្ដេចពំពាទៅមហេសីស្ដេចព្រះអង្គជាពវេសន្តរពំពាមកជាមហេសីជាប្រពន្ធនៃពវេសន្តរជាតិចុងក្រោយព្រះអង្គនឹងនាមសមណៈគោដមហ្នឹងក៏ពំពាមកកើតជាប្រពន្ធរបស់សមណៈគោដមហ្នឹងឃើញដល់ណែវាហេតុអស្ចារ្យញោមស្ត្រីនៃបុត្រដតីរាប់ពាន់នគរបៃតានាំមកឲ្យមើលព្រះសម្មាសម្ពុទ្ធអត់មានពេញបតីអត់យកភ្នែកមើលប៉ុន្តែពំពានៅក្រោយគេបំផុតនោះគ្រាន់តែកលេចឃើញពំពាអញឹមដាក់ពំពាបៃតាការឲ្យសួរតើហេតុអីបានជាអញឹមដាក់ពំពានិស័យចឹងនិស័យជាប្តីជាប្រពន្ធតនសំរួមគ្នាបានឃើញគ្នាទៅវាត្រូវចិត្តចឹងម្ដាយនិងកូនឪពុកនិងម្ដាយដូចគ្នាតម្រាំមាននិស័យជួបម្ដាយល្អឪពុកល្អនឹងសិតតែពូជដែលយើងសន្សំពីមុនមកបានគាត់ឃុំក្រងថែរក្សាយើងចិញ្ចឹមបីបាច់ថែរក្សាយើងដោយល្អប្រកបដោយធម៌ដូចគ្នាយើងសំណាងណាស់យើងមើលទៅអ្នកខ្វះធម៌កើតជាមួយតកូលម្ដាយឪពុកក្រខ្សត់អត់លំបាកអាក្រខ្សត់អត់លំបាកហើយខ្វះសីលធម៌គុណធម៌វាយដំទាត់ធាក់កូននឹងអ្នកខ្លះបកើតមកបដែតចោលទឹកទលេទឹកស្ទឹងអ្នកខ្លះចោលនៅពេទ្យមិនយកអីឃើញទេយើងឃើញភ្នែកអាបនបាបនឹងយើងមិនបាច់ទៅមើលជាតិមុខជាតិក្រោយឯណាឆ្ងាយពីខ្លួនយើងទេយើងរៀនពិចារណាប៉ុណ្ណឹងអ្នកណាដែលដាំពូជគឺសេចក្តីល្អណាស់ដោយកូនចៅបំរើម្ដាយឪពុកយើងល្អអញ្ចឹងដល់ពេលថ្ងៃមុខទៅយើងមានកូនបានសត្វតកូនព្រះហើយតែណាណាបន្ទុះសរាយម៉ែឪដល់បានប្តីបានកូនមកសត្វតកូនប្រែតអត់បានកូនព្រះទេអាកូននឹងវាមកផ្ដល់ទុកឲ្យយើងផ្ដល់ក្តៅកាហាយឲ្យយើងមើលយាយខ្លះកូនកើតមកវាផ្ដល់ទុកឲ្យយើងធំទៅវាដៅឆ្លោះទាស់តែងខ្វែងកំណត់កាប់ចាក់លួចឆក់ប្លន់យាយខ្លះប៉ុស្ប៉ូលីសប្រភ័យប៉ុស្ស្គាល់ទាំងអស់នឹងដើរសុំលូនក្រាបបងលុយគេផងសុំទោសគេផងគ្រប់កន្លែងអាហ្នឹងដែលគេហៅថាបានកូនប្រែតប៉ុន្តែដូចខ្ញុំធឿនសត្វតកូនព្រះទាំងអស់ដោយសារអីពូជខ្ញុំធឿនសំពីមុនមកវាល្អបាទឥឡូវហ្នឹងបានសត្វតកូនព្រះចៅព្រះដើរតាមកន្លងធម៌ម្ដាយឪពុកដោយល្អនឹងមកឃើញយាយខ្លះតាខ្លះពេលគេស្រោចទឹកឲ្យម៉ែឪគេអញ្ចឹងគាត់ឈរក្បែរហ្នឹងស្រក់ទឹកភ្នែកម៉ាត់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 អាត្មាមើលដឹងចិត្តគាត់គាត់យល់អារម្មណ៍ថាមនុស្សចាស់ឃើញកូនគេគេថ្វាយអង្គមម៉ែគេឃើញគេស្រោចទឹកឲ្យម៉ែគេដល់ខ្លួនឯងនេះជួនកាលគេតកូន2នាក់3នាក់គេធ្វើបន់ឲ្យម៉ែគេស្រោចទឹកឲ្យម៉ែគេបានគេវ៉ាន់ទាគេថ្វាយអង្គមទុនភ្លុនហើយដល់ឯងកូន8 9នាក់អត់មានអាណាស្រោចទឹកឲ្យគាត់សំណោះខ្លួនគាត់និយាយខ្លាំងអញ្ចឹងបានឃើញគេស្រោចទឹកគេថ្វាយអង្គមម៉ែគេឯងស្រក់ទឹកភ្នែកមកអញ្ចឹងមកយល់ថាប្រហែលជាកូននឹងមិនផ្ដល់ភាពកក់ក្ដៅនិងសេចក្តីស្រឡាញ់និងការគោរពចំពោះម្ដាយនឹងអារម្មណ៍ហ្នឹងអញ្ចឹងយើងទាំងអស់គ្នាត្រូវដឹងថាគ្មានអីឲ្យគាត់សប្បាយចិត្តជាងយើងនាំគ្នាគោរពគាត់ផ្ដល់តម្លៃដល់គាត់វន្តាក្រាបសំពះនមស្ការពាក្យសម្ដីកាយវិការអរិយាបថទុនភ្លុនព្រឹកល្ងាចដាក់គាត់ហ្នឹងអាហ្នឹងហើយជាថ្នាំដ៏វិសេសដែលម្ដាយឪពុកចង់បានព្រោះចំណាស់នេះហើយអត់មានយកមាសយកពេជ្រទៅណាទេអញ្ចឹងគឺត្រូវការតែភាពកក់ក្ដៅអំពីយើងអញ្ចឹងយើងប្រឹងរក្សាពូជគឺសេចក្តីល្អជាមួយម្ដាយយើងឲ្យបានល្អទៅមុខទៀតយើងជួបគ្នាទៀតណាញោមអនុមោទនាចង់ជួបម្ដាយទៀតទេចង់ហើយម្ដាយចង់ជួបកូនទៀតទេចង់ហើយយាយចង់ជួបប្តីតាយើងទៀតទេចង់ញោមធឿនចង់ជួបតាទៀតអត់អត់ទេអឺណ៎អត់លឺទេណ៎ញោមចង់ជួបតាទៀតទេចង់បើចង់មកទេសអាធរនាំមកជួបគ្នាធ្វើម៉េចឲ្យប្តីបានជួបប្រពន្ធប្រពន្ធបានជួបប្តីកូនបានជួបម្ដាយម្ដាយបានជួបកូនព្រះលោកមានធម៌បង្រៀនយើងឲ្យសន្សំពូជហ្នឹងឲ្យបានជួបគ្នាដូចថាអ្នកណាចង់ជួបអ្នកណាអញ្ចឹងយើងមានពូជដែលត្រូវសន្សំវាមិនខុសពីយើងណចង់បានផ្លែដូងយើងត្រូវដាក់ពូជអីពូជដូងមិនអញ្ចឹងយើងចង់ហូបស្វាយយើងមិនត្រូវដាក់ពូជស្វាយអញ្ចឹងព្រះព្រះអង្គបង្រៀនយើងថាអាធរណាដែលយើងសន្សំហើយទៅមុខទៀតយើងជួបគ្នាអញ្ចឹងព្រះអង្គថាបើចង់ជួបជាម្ដាយជួបជាកូនជួបជាប្តីជួបជាប្រពន្ធជួបជាបងជួបជាប្អូនយើងសន្សំពូជ3ទី1ព្រះតាទានូបនិស័យនិស័យគឺការឲ្យទានដូចគ្នាទី2សីលូបនិយ័យនិស័យហ្នឹងគឺមានន័យថារក្សាសិលដូចគ្នាហើយទី3ភាវនូបនិស័យគឺសំដៅដល់ការចម្រើនទៅនៅផ្លូវចិត្តហ្នឹងល្អបរិសុទ្ធដូចគ្នា មិនគ្រាន់តែឲ្យទៀនប៉ុន្តែប្តីឲ្យទៀនប្រពន្ធឲ្យទៀនដែរប៉ុន្តែប្តីប្រពន្ធបរិជ្រះថ្លាប្តីគ្រាន់តែឲ្យផុតពីដៃអាហ្នឹងក៏អត់ជួបគ្នាដែរហោប្រពន្ធរសាសិលប្តីរសាសិលដែរប៉ុន្តែប្រពន្ធរសា5នៅទាំង5ប្តីរសា5សល់តែ1អាហ្នឹងក៏អត់ជួបគ្នាដែរហ្នឹងហោអាផ្លូវចិត្តហ្នឹងគឺត្រូវចម្រើននិយាយរួមឲ្យវាសមៈគ្នាស្មើគ្នាព្រមព្រៀងគ្នាអាផ្លូវកាយផ្លូវចិត្តហ្នឹងវាល្អបរិសុទ្ធដូចគ្នាឲ្យតែមានអា3នឹងរួមគ្នាដើរទន្ទឹមគ្នាញោមទៅជាតិណាក៏ជួបគ្នាដែរដូចពំពីហើយព្រះហើយរាហុលអញ្ចឹងហ្នឹងអញ្ចឹងហើយតែត្រូវស្មើគ្នាកាលណាដូចម៉ែនិយាយមិញបើរក្សាសិលដូចគ្នាមែនប៉ុន្តែប្រពន្ធរក្សាបរិសុទ្ធល្អហើយប្តីមិនបរិសុទ្ធគ្រាន់តែទៅថាទៅសុំអាហ្នឹងក៏អត់ជួបគ្នាប្រពន្ធឲ្យទៀនឲ្យតែជ្រះថ្លាប៉ុន្តែប្តីឲ្យទៀនឲ្យទាំងមិនជ្រះថ្លាអាហ្នឹងក៏អត់ជួបគ្រាន់តែឲ្យតើតែមានសេចក្តីល្អបរិសុទ្ធហើយនិស័យនេះញោមមិនបាច់កិច្ចទេបើបំរុងជួបហ្នឹងហើយក៏មិនបាច់ប្រាថ្នាដែរឧបមាថាយាយខ្លះទៅដុតធូបនៅវត្តអាត្មាជួបគាត់ទៅដុតធូបយកចង្ហាន់មកប្រគេនដុតធូបថ្វាយគុំព្រះហើយទៅខ្សឹបប្រាប់ព្រះព្រះអង្គហើយព្រះអង្គជួយខ្ញុំព្រះអង្គផងរាល់ថ្ងៃបាក់ផ្លូវចិត្តណាធ្វើម៉េចបានទៅកាច់ជើងអាកាចាស់ហ្នឹងឲ្យនៅផ្ទះខ្ញុំសប្បាយចិត្តហ្នឹងហើយទៅខ្សឹបប្រាប់ព្រះអញ្ចឹងញោមហើយណទៅកាច់ជើងអាកាចាស់ហ្នឹងណហើយកើតជាតិណាណាកុំឲ្យជួបអាតាហ្នឹងទៀតសូមជួបប្តីល្អអាត្មាដូចចង់សើចតិចដែរដូចគ្មានប្តីល្អលើសគ្នាទេមនុស្សប្រុសនេះចិត្តមិនសូវខុសគ្នាទេបងឲ្យតែប្រុសលើកលែងតែប្រុសពងនិយាយនេះព្រោះមិនតាន់ចេះស្រឡាញ់ទេញោមប៉ុន្តែប្រុសទូទៅមកជឿថាដូចមិនលើសខ្វះគ្នាទេធម្មជាតិនៃលក្ខណៈរបស់មនុស្សប្រុសនេះមកធ្លាប់និយាយលេងមួយញាតិញោមថាបើចង់បានប្តីស្មោះតទៅរកប្តី3ប្រភេទញោមណាចង់បានប្តីស្មោះយកប្តី3ប្រភេទហ្នឹងដល់ស្មោះចង់បានប្រុសស្មោះមើលនិយាយលេងម៉ាត់ចុះប្តីទី1គឺប្រុសទី1គឺប្រុសទៅមកកើតអត់ទាន់ដឹងក្តីហើយប្រុសទី2គឺប្រុសដែលដេកនៅកន្ទេលចិត្តដាច់ខ្យល់អាចដង្ហើមដកចិត្តដល់គ្នាអត់ដល់គ្នាហ្នឹងណាខ្ញុំទឿនអាទី1ទៅមកកើតហើយអាទី2អាចិត្តដាច់ខ្យល់ទៅវិញហើយអាទី3អាដេកក្នុងមឈូសហើយញោមណាចង់បានប្តីស្មោះត3ហ្នឹងប៉ិនបើថានៅដើរកើតនៅច្រៀងកើតនៅរាំកើតទេគ្មានទេញោមហ្នឹងហើយមកថាដូចគ្មានទេបើធម្មជាតិនៃមនុស្សប្រុសនេះឃើញទូទៅនឹងភ្នែកបើចឹងណអូនឹងមានប្រុសស្មោះនៅណាញោមណាមើលមុខប្រុសស្មោះណាព្រះលោកថាអញ្ចឹងចុះឥឡូវយើងចង់យើងចង់បាននិស័យមើលយើងនិយាយរឿងធម៌យើងឯនេះវិញចង់បាននិស័យជាឪពុកជាម្ដាយជាកូនជាប្តីជាប្រពន្ធហ្នឹងដូចខ្មែរនិយាយអញ្ចឹងណាតិចទៀតចប់មកមិន10ចប់ក្នុងប្រូក្រាមដូចឃើញដាក់មកមិន10កន្លះប៉ុន្តែយើងធ្វើចប់មុនល្អអញ្ចឹងមកមិន10យើងពិសាភោជនាហារចុះភ្ញៀវនឹង5នាទី10នាទីទៀតចុះនឹងបំពេញសទ្ធាញោមពួកខំធ្វើបុណ្យមិនមែនងាយបានធ្វើទេញោមណសំណាងណាអ្នកខ្លះដូចម៉ែនិយាយកូន10នាក់អីហើយកូនអត់មានអ្នកណាគិតគូរម្ដាយឪពុកទេហើយអត់យល់ថាអារម្មណ៍ម្ដាយឪពុកត្រូវការអីទេគាត់អត់ដឹងអត់យល់ម្ដាយឪពុកនេះដូចខ្មែរនិយាយអញ្ចឹងគាត់អត់ចង់បានមាសប្រាក់របស់មានតម្លៃអីពីកូនទេគឺប្រាថ្នាឲ្យតែកូនមានទេប៉ុន្តែកុំភ្លេចថាពេលដែលគាត់ចាស់ទៅគឺគាត់ត្រូវការតែមួយគាត់គឺភាពកក់ក្ដៅពីកូននេះអាហ្នឹងដែលយើងគួរយល់ពីអារម្មណ៍ម្ដាយឪពុកនឹងអញ្ចឹងដូចខ្មែរនិយាយមិញហ្នឹងឃើញម៉ែគេស្រោចទឹកឯងទឹកភ្នែកមកឃើញច្រើនណាអញ្ចឹងណយើងគួរគិតដល់អារម្មណ៍មនុស្សចាស់នឹងយកចិត្តទុកដាក់ណឥឡូវយើងចង់ជួបគ្នាយើងសន្សំអានិស័យ3ហ្នឹងហើយតែសន្សំអានិស័យ3ហ្នឹងស្មើគ្នាហើយមិនបាច់រត់គេចទេម៉ងជួបទៅដល់ណាក៏ដល់ជួបដែរហើយក៏មិនបាច់ប្រាថ្នាទៅសុំកូនល្អដែរយើងសុំមិនម៉េចក៏ដោយប៉ុន្តែបើយើងអាពូជយើងសុំអាជាមួយអត់ល្អអាកូនហ្នឹងមកអត់ល្អហ្នឹងយើងប្រាថ្នារកអាល្អប៉ុន្តែមកអាមិនល្អអានេះអញ្ចឹងគឺមិនបាច់ប្រាថ្នាគឺមកឯងឲ្យតែមានអានិស័យគឺពូជដែលយើងសុំហ្នឹងណាដូចណប្តីប្រពន្ធដូចគ្នាញោមមានឆ្ងល់តែម៉េចបានអ្នកកំពង់ចាមកំមុំនៅក្បែរផ្ទះមកកកោកអត់ស្រឡាញ់ស្អាតស្អាតហើយស្រាប់មកយកអ្នកព្រៃវែងហើយអ្នកព្រៃវែងកំមុំបែបផ្ទះមកកកោកមិនស្រឡាញ់ស្រាប់មកយកអ្នកសៀមរាបទេអ្នកសៀមរាបកំមុំស្អាតមកកកោកមិនស្រឡាញ់មកស្រឡាញ់អ្នកតកែវអាត្មាណាទីហោអញ្ចឹងអាហ្នឹងនិស័យរបស់គេមនុស្សក្បែរខ្លួនស្អាតប៉ុណ្ណាប៉ុន្តែមើលអត់ដឹងអត់មាននិស័យចូលចិត្តហើយអ្នកខ្លះគ្រាន់តែកលេចឃើញហ្នឹងដូចថាអារម្មណ៍ហ្នឹងវាមានភាពស្និទ្ធស្នាលជាមួយគ្នាពេញចិត្តដោយសារតែពូជគេសន្សំជាមួយគ្នាមកដូចអាត្មាធ្លាប់និយាយថាដូចយើងជិះឡានក្រុងមួយពីភ្នំពេញទៅបាត់ដំបងអុយយ៉ាគ្រាន់តែឡើងដល់ឡានក្រុងហ្នឹងណឡើងដល់ឡានក្រុងហ្នឹងណក្នុងឡានក្រុងហ្នឹងមានគ្នា40នាក់អើយញោមអានេះមើលមើលនេះអត់អីទេឡានក្រុងហ្នឹងគ្នា40នាក់យើងដកពិសោធន៍ខ្លួនយើងជាក់ស្ដែងពេលឡើងដល់ឡានក្រុង38នាក់ទៀតមានអារម្មណ៍ធម្មតាខុសតែ2នាក់គត់ ម្នាក់នោះគ្រាន់តែឃើញស្រឡាញ់ចូលចិត្តចង់រាប់អានគាត់ចង់និយាយរកគាត់ទៅជាម៉ែធរជាកូនធរដល់អាតាម្នាក់ទៀតគ្រាន់តែឃើញស្អប់មុខហ្មងហើយអត់ដែលស្គាល់គេសោះអត់ដែលឆ្លោះជាមួយគេសោះប៉ុន្តែអ្នកខ្លះគ្រាន់តែឃើញអត់ចូលចិត្តហ្មងប៉ុន្តែអ្នកខ្លះទៀតគ្រាន់តែឃើញស្រឡាញ់ចង់រាប់អានទៅជាកូនជាចៅជាក្មួយជាពូចង់និយាយរដែលមានអារម្មណ៍អស់ហ្នឹងឯងញោមសិតតែធ្លាប់មានណាអាហ្នឹងដែលគេហៅថាពូជដែលយើងសន្សំជាមួយគ្នាណាអាអ្នកខ្លះពូជសន្សំល្អជាមួយគ្នាឃើញចូលចិត្តគ្នាអាខ្លះគ្រាន់តែឃើញស្អប់ហ្មងនឹងហើយអត់ដែលឆ្លោះជាមួយគេទេអត់ដែលស្គាល់គេទេប៉ិនឃើញអារម្មណ៍មិនចូលចិត្តនេះអាហ្នឹងដែលព្រះព្រះអង្គឲ្យយើងរៀនពិចារណាថាពូជដែលយើងសន្សំជាមួយគ្នាមកអញ្ចឹងទៅដល់ណាក៏នៅតែជួបដែរកិច្ចមិនរួចទេដោយព្រះអង្គប្រពអំពីណោសេដ្ឋីបុត្រម្នាក់មើលលើករឿងមួយញោមស្ដាប់រឿងបានយល់ណោចម្រើនបច្ចុប្បន្ននោះមកទេសច្រើនពេកហើយចាក់វត្ថុអត់កើតទេជន់ខ្សែអាត់សេដ្ឋីហ្នឹងគាត់មានណោកូនប្រុសម្នាក់ហើយជំនាន់ដើមញោមណអ្នកមានមុខមាត់ឲ្យតែមានកូនប្រុសគេឲ្យកូនបួសហើយបួសមួយខែក៏ដោយមួយឆ្នាំក៏ដោយជំនាន់ព្រះហើយជាពិសេសជំនាន់សម័យសង្គមរាស្ត្រនិយមមុនសម័យសង្គមរាស្ត្រនិយមដូចគ្នាកូនប្រុសមុនចូលធ្វើការងារមន្ត្រីរាជការនឹងត្រូវបួសមួយអាទិត្យឬកន្លះខែឥឡូវទំនៀមទម្លាប់ហ្នឹងទៅនៅថៃខ្មែរយើងលែងមានដែរនឹងអាថៃគេធ្វើដូចនិស្សិតដែលចប់បរិញ្ញាបត្រអីចេញម្ដង1000នាក់នេះក៏ឲ្យបួសតាម1000នាក់មុនចូលបម្រើការងាររាជការឲ្យដឹងបុណ្យបាបគុណទោសខ្លះហើយមែនសម័យដើមខ្មែរយើងទំនៀមទម្លាប់អស់ហ្នឹងនៅខ្មែរយើងដោយកូនប្រុសអ្នកណាបួសបានធ្វើចៅអធិការកូនចវាយស្រុកអីគេលើកឲ្យហ្មងញោមបងនឹងមានតម្លៃណាស់អញ្ចឹងណសម័យព្រះដូចគ្នាកូនអ្នកមានបួសទាំងអស់ញោមមើលសិក្សាពីកពីដីកាមកកូនស្ដេចផែនដីកូនមន្ត្រីកូននាមម៉ឺនកូនសេដ្ឋីកដុំពីរអ្នកមានមុខមាត់សិតតែបួសឲ្យតែកូនប្រុសអញ្ចឹងសេដ្ឋីនឹងមានកូនប្រុសមួយគាត់ឲ្យទៅបួសដែរកូននឹងមិនសូវជាជ្រះថ្លាម៉ានទេណហើយដល់ពុកម្ដាយឲ្យបួសក៏ទៅបួសទៅនិយាយកាត់សេចក្តីនៃរូតមកមានស្ត្រីកំសត់ម្នាក់នៅក្នុងក្រុងហ្នឹងណមេម៉ាយប្តីលែងចោលទៅក៏នៅជាមួយកូនស្រីទូចមួយណទៅមកកើតថ្មីថ្មីហ្នឹងហើយដើរលើកដៃសុំទានតាមសញ្ញាផ្ទះអ្នកដតីនិស័យមើលមកនិយាយពីនិស័យកិច្ចអាម៉េចក៏អត់រួចដែរឲ្យតែយើងបានសំពូជជាមួយគ្នាហើយអាពូជអាក្រក់ក៏ជួបគ្នាអាពូជល្អក៏ជួបគ្នាមានន័យថាអាក្រក់ក៏វាជួបឲ្យតែដាក់ពូជជាមួយគ្នាអាក្រក់ក៏ជួបគ្នាប៉ុន្តែអាក្រក់ជួបអាក្រក់និងអាល្អជួបអាល្អប៉ុន្តែកិច្ចអត់រួចទេអាកម្លាំងកម្មពូជកម្មដែលយើងសន្សំណាចឹងណកូនស្រីហ្នឹងដល់ពេលណែពីរអ្នកម្ដាយហ្នឹងម្ដាយ3កូនតូចនឹងដើរសុំទានគេទៅដល់ផ្ទះសេដ្ឋីហ្នឹងសេដ្ឋីអាណិតអាណិតសួរនាំទៅថាគ្មានម្ដាយគ្មានឪពុកគ្មានប្តីគ្មានញាតិអីក៏យកមកចិញ្ចឹមនៅក្នុងផ្ទះទៅចិញ្ចឹមនាងនឹងល្អណាស់ថែរក្សាផ្ទះសេដ្ឋីនឹងដូចជាផ្ទះខ្លួនចឹងបាយទឹកនំចំណីត្រីសាច់ព្រឹកឡើងឡើងបោះឡើងជូតចុះគ្នាអ្នកក្រញោមអាសាណាស់ថែរក្សាឲ្យសេដ្ឋីនឹងយូរយូរទៅស្រឡាញ់ដូចកូនក្មួយចឹងនិយាយកាត់សេចក្តីនៃរូតមកយប់មួយមានកម្មវិធីនៅវត្តនោះសេដ្ឋីហើយនឹងប្តីប្រពន្ធហ្នឹងក៏នាំគ្នាទៅថ្វាយអង្គមលោកកូនផងហើយទៅមើលតន្ត្រីរបាំនៅវត្តហ្នឹងផងហើយនាងអ្នកបម្រើនេះក៏ទៅតាមលោកសេដ្ឋីដល់ពេលម៉ោងរបាំក៏ចេញទៅមើលរបាំជាមួយសេដ្ឋីហើយចងកូនង៉ែតូចហ្នឹងនៅក្រោមកត់លោកកូនលោកសេដ្ឋីនេះលោកកូននេះទៅមើលរបាំគេមិនកើតក៏ដូចអបសុកហៅគ្រូហោរាមួយមកទោះទាយជោគវាសនារបស់ខ្លួនរកគូព្រេងដូចតែអបសុកហៅគ្រូមករកគូព្រេងទាយរកគូព្រេងសាកមើលហើយជំនាន់ដើមឲ្យតែមានប៉ុនដឹងតែមានគ្រូហើយមិនបាច់ជំនាន់ដើមឯឆ្នាំ8ជាងមកដឹងក្តីណតាមពហិមួយមួយឲ្យតែបញ្ចុះសេមាមានគ្រូតាមពហិញោមធ្លាប់ឃើញទេតាមជើងពហិនឹងនៅជុំជុំចាំទាយយើងហ្នឹងអញ្ចឹងដល់លោកនេះដូចអបសុកហៅគ្រូមកដេញជោគវាសនារកគូព្រេងដល់គ្រូនេះដេញជើងលេខចុះឡើងចុះឡើងវាមានគូណាណាគូនៅពងដេកនៅរឹងក្រោមផ្ទះហ្នឹងកូនខ្ញុំបំរើខ្លួនឯងហ្នឹងគ្រូហ្នឹងថាដឹងថាកូនហ្នឹងទៅជាគូរបស់លោកដែលកូនសេដ្ឋីហ្នឹងប៉ុន្តែគ្រូនេះតទាយឃើញអញ្ចឹងអត់ហ៊ានមកទេខ្លាចក្រៃលោលោកខឹងអន់ចិត្តហើយតណៈលោកបណ្ណាបណ្ណៃជូនសេដ្ឋីបុតទាំងមូលមកស្រឡាញ់ខ្ញុំបំរើកូនខ្ញុំបំរើខ្លួនឯងហើយទៅមកកើតទៀតនោះដល់អញ្ចឹងខ្លាចលោកមិនជឿលោកខឹងប៉ុន្តែលោកនេះជជីកសួរខ្លាំងពេកគ្រូនេះតបងថាអត់អីទេដល់ពេលដល់វេលាអ្នកនឹងជួបគូព្រេងរបស់ព្រះអង្គហើយលោកនៅតែជជីកសួរចុះឡើងចុះឡើងឯនេះទ្រាំមិនបានប្រាប់ទៅថានោះគូរបស់ព្រះអង្គពងដេកនឹងរឹងក្រោមកត់ណាដល់កលេទៅថាអ្នកណាគេមើលទៅកូនខ្ញុំបំរើខ្លួនឯងខឹងទៅហ្មងញោមបាញ់អាគ្រូនឹងចុះពីលើកត់ហើយស្ងាត់ទៅម៉ែនោះអាឡ័យទៅមើលបបាំទៅលោកនេះដូចតែខឹងខឹងថាយកទៅជាគូឯងទៅជាខ្ញុំបំរើក្នុងផ្ទះហើយកូនទៅមកកើតទៀតនោះខឹងចឹងយកចុងកបិតហ្នឹងតម្រង់តាមអាធម្មតាកត់យើងពីដើមឈើវាមានអាប្រហោងប្រហោងអានៀបដូចផ្ទះយើងពីដើមតម្រង់កបិតទម្លាក់តាមប្រហោងអានៀបហ្នឹងតម្រង់ធ្វើម៉េចឲ្យចំកូនហ្នឹងឲ្យចាក់ស្លាប់ហ្មងជុងស្លាប់ហើយដល់តម្រង់ទម្លាក់កបិតពីលើមកដូចតែស្បែកយើងវាដូចថាចំមកពេលខ្លះវាផ្លាត នឹងវាគ្រាន់តែមុតអាយ៉ាក់ទៅប៉ុន្តែវាអត់មុតដល់ក្នុងរហូតដល់ស្លាប់ទេគ្រាន់តែយ៉ាក់ស្បែកនឹងពោះនឹងវែងបន្តិចមកហើយឈាមហូរលហាយទៅបានកូននឹងវាស្រែកទៅម្ដាយនឹងត្រឡប់មកចាំមើលណានិស័យនឹងណដល់ពេលម្ដាយមកសួរនាំរកហេតុរកផលឃើញដឹងថាកូនសេដ្ឋីម្ចាស់ខ្លួនឯងដែលនៅជាមួយនឹងអ្នកប៉ុនប៉ងសម្រាប់កូនស្រីរបស់ខ្លួនចឹងទៅដោយសារមានរឿងដូចម៉ែនិទានមកចឹងហ្នឹងហើយចឹងទៅក៏ណនាងអ្នកបំរើជាម្ដាយនិងកូនស្រីនឹងសុំថ្វាយអង្គមលាលោកឪពុកម្ដាយរបស់លោកនឹងឯងឈប់នៅផ្ទះហ្នឹងនឹងទៅរស់នៅក្រុងផ្សេងពីព្រោះនៅក៏មិនសុខទៀតដែរបើលោកកូនសេដ្ឋីមានបំណងចឹងហើយក៏លាថ្វាយអង្គមលោកសេដ្ឋីនេះក៏មិនហ៊ានហាមឃាត់អីផ្ដល់របស់ឲ្យតិចតួចទៅក៏វិចបង្វិចដើរពីអ្នកកូនស្រីនឹងទៅរស់នៅក្រុងផ្សេងបានដើមទុនខ្លះដែលម្ដាយឪពុកគឺលោកសេដ្ឋីចាស់ចាស់ពីអ្នកយាយតាដែលជាឪពុករបស់លោកនឹងឲ្យដើមទុនទៅទៅរស់នៅក្រុងផ្សេងលុកត្រីលុកបន្លែនិយាយកាត់សេចក្តីនៃរូតមករូតទៀតឲ្យឆាប់ចោលដល់តែពេល17ឆ្នាំក្រោយមកលោកនេះក៏សឹកទៅនឹងកូនស្រីនេះក៏វាពេញកំមុំធម្មតាមនុស្សស្រីតែ8 10ឯហ្នឹងពេញកំមុំហ៎អត់ដូចមនុស្សប្រុសទេអញ្ចឹងដល់អា7 10ឆ្នាំក្រោយមកនាងនេះពេញកំមុំមកលក់បន្លែលក់សាច់ជាមួយម្ដាយនៅក្នុងផ្សារហ្នឹងហើយកូនសេដ្ឋីគឺលោកនេះបអតិសល័យទៅទាលុយគេនៅក្រុងហ្នឹងហ្នឹងទាលុយធម្មតាកដុំពីសេដ្ឋីអីសបោលុយហើយគេខ្ចីគ្រប់កន្លែងចឹងដើរទាលុយដល់ជីអតិសល័យកាត់ទៅមុខកន្លែងផ្សារហ្នឹងក៏លេខឃើញនាងហ្នឹងដូចជាប់ចិត្តហ្មងញោមដូចឃើញស្រឡាញ់ផ្លេតហ្មងហើយកំឡោះចាស់យូរហើយហ្នឹងណាមិនយកប្រពន្ធឲ្យម៉ែរកអីអត់ស្រឡាញ់ទេសាប់កន្លែងឃើញនាងលក់បន្លែលក់ត្រីហ្នឹងស្រឡាញ់ភ្លាមប៉ិនអត់ដឹងទេណាអត់ដឹងអត់ដឹងថាខ្ញុំមើលខ្លួនឯងអាម៉ងសម្រាប់គេហ្នឹងទេអត់ដឹងទេអត់ទាន់ដឹងទេអូនិយាយកាត់សេចក្តីនៃរូតមកដល់តាមទៅដឹងផ្ទះដឹងសំបែងឲ្យម្ដាយចូលស្រីទៅដឹងទៅដឹងហើយការហើយនេះអាយុគេរួមរស់ដល់ណាហើយមិញដល់ណាហើយអូចប់ដឹងស្ដាប់អីទេមានចាំអីសោះអឺនឹងការហើយពេលគេរួមរស់ជាមួយគ្នានេះដល់ពេលយប់រួមរស់ហ្នឹងបានដឹងប៉ិនដឹងហ្នឹងចេះឃើញស្នាមពោះនេះអាស្នាមលើផ្សិតនេះអាស្នាមមុតដោយកបាត់ហ្នឹងវានៅស្នាមហ្នឹងណាហើយចុះជំនាន់ដើមមានអាណាគេកាត់បិទលៀបអីដូចយើងឥឡូវឲ្យបាត់អត់ទេតែមុតអីស្នាមហ្នឹងហើយអញ្ចឹងនៅស្នាមអញ្ចឹងទៅណក៏ប្តីនឹងឆ្ងល់សួរអូនចុះអូនឯងទៅត្រូវកបិតអាណាដូចអាណាកាប់មកកបិតអញ្ចឹងមិនក៏ស្នាមអីធំអីធំម្លេះបងឯងក៏រំលឹកគេងទៅបងគេងទៅក៏រំលឹកអីខ្ញុំតែរំលឹកពេលណាក្តៅកាហាយពេលហ្នឹងអត់ដឹងអាប្តីខ្លួនឯងពងឲ្យសួរនាងនេះក៏មិនដឹងដែរព្រោះនៅតូចដេករឹងមានតែតន់ដឹងអីទៅមួយឆ្នាំមួយខួបអីហ្នឹងហើយអាប្តីនេះក៏ឃើញមុខកូនហ្នឹងមិនទាំងចាំ7 8 10ឆ្នាំតាំងពីតូចរហូតដល់កំមុំអីមិនចាំមុខអត់ចាំទេម្ដាយហ្នឹងក៏ស្គមចាស់ទៅមើលមិនយល់មិនដឹងមិនចាំចឹងទៅក៏មនុស្សយើងក្រឆាប់ចាស់ចឹងណចាស់ជរាម្ដាយនេះមើលលែងយល់ចឹងទៅក៏សួរនាំចោះឡើងចោះឡើងប្រពន្ធថាបងហើយកុំជជីកសួរអីខ្ញុំមិនចង់និទានរឿងនឹងប្រាប់បងទេវាវែងឆ្ងាយណាស់ដល់ប្តីសួរយូរយូរទៅទ្រាំមិនបាននិទានប្រាប់ទៅនិទានដូចម៉ានិទានអញ្ចឹងណាហ្នឹងនិទានចប់ប៉ុណ្ណឹងទៅបានចុងក្រោយនាងនឹងថែមអាពេលនិទានដល់កន្លែងដែលថាលោកគូព្រេងលោកអ្នកកូនសេដ្ឋីនឹងឯងនឹងតនេតនេអត់ការងារធ្វើទៅរកគ្រូមកដេញរកគោវាសនាដល់ដឹងតែខ្ញុំហើយលោកមិនសប្បាយចិត្តព្រោះខ្ញុំជាខ្ញុំបំរើនៅផ្ទះលោកចឹងទៅក៏លោកទម្លាក់កំបិតពីលើកត់បំរុងនឹងសម្លាប់ខ្ញុំប៉ុន្តែវាមិនស្លាប់ចង្រៃណាស់អាលោកនឹងឲ្យតនឹកឃើញក្តៅកាហាយអាលោកនឹងណាជេរប្តីចឹងទៀតណាដល់ប្តីភ្ញាក់ព្រឺតហ្មងនឹកក្នុងចិត្តអូតាមពិតអញប្រពន្ធពងអាថាពងអាជេរហ្នឹងអញតាដល់ចឹងទៅលុតជង្គង់ថ្វាយអង្គមប្រពន្ធខ្ញុំថ្វាយអង្គមសុំកម្មាទោសអូនហើយណបងណសុំទោសរឿងវាកន្លងហួសហើយតាមពិតលោកដែលអូនពងជេរពងថាហ្នឹងគឺបងហ្នឹងហើយអូគាត់ឯងហ្នឹងទេចឹងហ្នឹងហើយបានដឹងថាអូពិតណាស់និស័យនេះទោះបីជារត់ទៅដល់ណាក៏នៅតែជួបដែរញោមមើលអាម្រុងសម្លាប់គេរត់តាំងពីតូចគេរត់ទៅនៅកន្លែងផ្សេងហើយនៅតែទៅតាមឃើញគេដល់បាននេះខ្ញុំគិតមើលអាហ្នឹងដែលព្រះលោកសម្ដែងថាបើយើងចង់ជួបគ្នាមិនបាច់ប្រាថ្នាទេតែកាលណាសន្សំអានិស័យនឹងរួមគ្នាហើយទៅដល់ណាក៏នៅតែជួបគ្នាជាកូនជាម្ដាយជាប្តីជាប្រពន្ធរត់ទៅណាក៏នៅមិនរួចដែរស្រុកក្រៅក៏នៅតែតាមគ្នាឃើញនៅស្រុកក្រៅដែរហ្នឹងចឹងចឹងប៉ុណ្្នឹងចុះជួបគ្នាថ្ងៃក្រោយសូមឲ្យបាននិស័យជាម្ដាយជាកូនជាឪពុកជាញាតិដ៏ល្អជួបអ្នកដែលល្អល្អដោយយើងដាំពូជល្អល្អដូចគ្នាយើងនឹងជួបអ្នកល្អដូចគ្នាអ្នកប្រព្រឹត្តធម៌ដូចគ្នាណាញោមសូមអនុមោទនា តបគុណមេដាបៃតាយើងល្អដល់ពេលយើងចាស់ទៅកូនយើងតបគុណយើងដោយល្អដូចគ្នាយើងអត់ធន់ជាមួយម្ដាយយើងបាននៅពេលដែលយើងចាស់ទៅយើងស្រីថាកូនយើងក៏កូនយើងអត់ធន់ជាមួយយើងដូចគ្នាយើងពិតត្រង់ជាមួយម្ដាយយើងដល់យើងចាស់ទៅកូនយើងក៏ពិតត្រង់ជាមួយយើងដូច្នោះចឹងនេះជាហេតុដែលយើងត្រូវដឹងថាពូជណាដែលយើងសន្សំផលនោះក៏រមែងឲ្យផលមកដល់ខ្លួនយើងដូចអ្វីដែលយើងសន្សំដូចគ្នាណាខ្ញុំណាសូមអនុមោទនាថែម្ដាយឲ្យហើយណមិនវែងទៀតទេខ្ញុំធឿននេះយ៉ាងច្រើនបាន100ឆ្នាំអីទៀតហ្នឹងនឹងអស់ហើយអញ្ចឹងយើងយកចិត្តទុកដាក់ថែរក្សាគាត់ដោយល្អកុំឲ្យដូចពាក្យខ្មែរយើងគេថាទាំងចិត្តទាំងឆ្ងាយមូលមកសួរម្ដាយទាំងប្រុសទាំងស្រីធុរេននំប៉័ងសម្រាំងថ្មីថ្មីម្ដាយឈឺលែងស្ដីរឹងស្គៀមស្ងួតកកូនហៅអើម៉ែម៉ែស្គាល់ខ្ញុំទេខ្ញុំបានចំណីល្អម៉ែពូលខ្សៅខ្សៅគ្រាគ្រាឆ្លើយតថាអើឯងមកម៉ែអន់ណាស់ណាកាលម៉ែមិនឈឺមិនមានជំងឺម្ដេចកូនគ្រប់គ្នាមិនអាណិតម៉ែលុះម៉ែជារាជទៅកូនគ្រប់គ្នាមករុញបញ្ចូលម៉ែឲ្យដេកបាត់ទៅកូនបញ្ញាប្រាប់ញាតិតកូលឃោសនាធនធានព្រៀងលៀនឲ្យចូលឲ្យជុំប្រមូលធ្វើបុណ្យឲ្យខ្មោចខែប្រគុណចែកថ្ងៃក្តៅកលែតឆ្ងាយទឹកហិនហោចម៉ែឲ្យចាស់ចាស់ក្តៅណាស់អាណោចមិនរែកទឹកស្រោចឪពុកម្ដាយសោះមិនមានថ្នមថ្នាក់មិនដងមិនមានថ្នមថ្នាក់មិនដងទឹកដាក់ពីងដោយសង្គ្រោះនោះដល់ពេលស្លាប់ហើយនោះស្រាប់តែស្មោះអបទឹកអមនោះហៅលើកចំអះញោមឃើញអាពេលនៅរស់ម៉ែឲ្យបាក់ញើសតាំងពីចុងសក់ដល់ចុងជើងអត់មានអាណាយកទឹកមកងូតឲ្យម៉ែទេដល់ដៃខ្យល់បានវានាំគ្នាដដើមនេះដោះអាពេលមុនលើកសពដាក់មកឈូសហ្នឹងណាបានដដើមនេះដោះម៉ែដោះឪហ្នឹងហ្នឹងយើងគួរពិចារណាអើអ្នកខ្លះងូតដែរងូតឲ្យឆ្កែគេមួយថ្ងៃ3ដងអីហ្នឹងណាដូចថាអ្នកខ្លះស្រឡាញ់ឆ្កែខ្លាំងមួយថ្ងៃងូតទឹក3ដងប៉ាម៉ែលុនណាអត់ដែរងូតទឹកឲ្យម្ដងក៏មានដែរអ្នកខ្លះណាហើយដូចកូនប្រុសខ្លះដូចគ្នាស្រឡាញ់ម៉ូតូវាខ្លាំងទៅមួយថ្ងៃមួយថ្ងៃវាជូតលៀងជូតលៀងមកឃើញអាក្មេងខ្លះវាជូតម៉ូតូប្រឡាក់ដីទេវាជូតកង់លៀងកង់ប៉ាម៉ែខ្លួនឯងអត់មានណាដែរដោះដែរលៀងដែរជូតដែរសម្អាតអីទេហ្នឹងហ្នឹងចឹងចឹងយើងត្រូវយកចិត្តទុកដាក់ភ្ញាក់រលឹកទាំងអស់គ្នាកុំឲ្យហួសពេលហើយញោមចំណាំអាកូនណាដែលពេលម៉ែឲ្យស្លាប់ទៅយំខ្លាំងជាងគេគឺកូនហ្នឹងមានន័យថាធ្លាប់មានវិបដិសារីប្រព្រឹត្តរឿងមិនល្អចំពោះម៉ែឲ្យជួនកាលមិនបានធ្វើរឿងល្អចំពោះម៉ែឲ្យទើបស្ដាយសំណោះនៅអ្វីដែលខ្លួនឯងកើតមកមួយជាតិនឹងគេមិនបានថែរក្សាម្ដាយឪពុកដោយល្អអញ្ចឹងយើងកុំឲ្យមានវិបដិសារីក្នុងជីវិតតនម្ដាយឪពុកយើងនៅមានជីវិតយើងប្រឹងទាំងអស់គ្នាយកចិត្តទុកដាក់ថែរក្សាញោមមកញោមមានម្ដាយនៅមើលសំណាងណាដូចអាត្មាអីចង់មានម្ដាយថែរក្សាគេក៏វាមិនមាននឹងឲ្យយើងមានអីចង់ជូនគាត់ក៏មិនកើតអញ្ចឹងកុំឲ្យវាហួសពេលអញ្ចឹងមានន័យថាយើងតន់មានគាត់យើងប្រឹងទាំងអស់គ្នាយកចិត្តទុកដាក់ទាំងអស់គ្នាណាសូមអនុមោទនាចប់ធម៌ទេសនាប៉ុណ្ណឹងចុះបានបុណ្យបានកុសលតាមបនិស្ស័យជ្រះថ្លារៀងរៀងខ្លួនមកដល់ហេវដែរពីព្រោះណតាំងពីព្រឹកមកភ្ញាក់ម៉ោង4ជាងស្រង់ទឹកហើយម៉ោង5ចេញទៅបុណ្យគេនៅកដាលស្ទឹងហើយទេសចប់នៅតែហ្នឹងបានមកឯនេះទៀតប៉ុន្តែមានតាន់បានឆាន់ហើយទៅដល់ទេសមកម៉ោង7កន្លះទេទេហើយចប់ម៉ោង8ជាងចេញមកមកដល់នេះចឹងតាចាំសរុបនៅនេះហ្នឹងហើយចាំឆានត្រង់នៅនេះទៅហើយចប់ពីហ្នឹងទៅវត្តស្រង់ទឹកតិចចេញទៅកំពង់ស្ពឺទៀតហ៎បង